កែវជ័រមួយមកអើជំរាបសួរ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 សួស្តីសួស្តីជំរាបសួរជំរាបសួរហេឡូសុកសេងហេឡូហេឡូអាហែមជីវសួស្តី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 នេះគឺជានេតិ live ជាមួយខ្ញុំបាទសុកសុគន្ធធ្វើដោយគ្មានម៉ោងពេលត្រឹមត្រូវឥឡូវវិលមកជួបលោកអ្នកប្រុសស្រីក្មេងចាស់ជាទីគោរពជាទីស្រឡាញ់រាប់អានសាជាថ្មីម្ដងទៀតបាទសូមជម្រាបសួរសូមជម្រាបសួរបាទសូមជម្រាបសួរនេះគឺជានាទី live ជាមួយខ្ញុំបាទសុកសុគន្ធហើយជេមសុកធ្វើនៅម៉ោង 8:41 នាទីយប់ថ្ងៃសុកត្រូវនឹងថ្ងៃទី3ខែឧសភាឆ្នាំ2019បាទជម្រាបសួរជម្រាបសួរនៅប្រទេសកម្ពុជាមាតុភូមិជាទីស្នេហាកំពុងតែនៅក្នុងវេលាព្រឹកថ្ងៃសៅរ៍អញ្ចឹងលោកអ្នកមានពេលទំនេរច្រើនហើយបាទសូមជម្រាបសួរសូមជម្រាបសួរគុណធីរ៉ូតូចហែងលឹមរំសោសុននារីអូអ្នកច្បារអំពៅសារ៉ាត់លឹមហុយវណ្ណាជម្រាបសួរមុនូសាសសាក់នៅធួកជំរាបសួរជំរាបសួរបាទលោកអ្នកប្រុសស្រីនៅក្នុងនេតិ live នេះនឹងលើកមកអត្ថាធិប្បាយរឿងរ៉ាវខ្លះដែលមិនមែនជាមេតិការរឿងតែមួយទេគឺរឿងច្រើនទេណានៅក្នុងសប្តាហ៍នេះក៏នៅឯព្រះរាជាណាចក្រថៃឡង់មានរៀបចំពិធីព្រះបរមរាជាភិសេកទ្រង់ស្ដេចយាងឡើងណាសោយសិរីរាជសម្បត្តិនៅឯសយាមនគរប្រទេសណាដែលបច្ចុប្បន្ននេះគឺជាព្រះរាជាណាចក្រថៃឡង់ដូច្នេះហើយពិធីបុណ្យព្រះបរមរាជាភិសេកនេះព្រះចៅព្រះករុណាសម្ដេចព្រះមហាវជរាលង្កនព្រះរាមាទី10ព្រះអង្គឡើងសោយសិរីរាជសម្បត្តិអញ្ចឹងដោយសារតែមានព្រះរាជពិធីបរមរាជាភិសេកឡើងសោយសិរីរាជសម្បត្តិនៃព្រះចៅក្រុងសយាមព្រះរាជាណាចក្រថៃឡង់មានលោកអ្នកប្រុសស្រីកូនក្មួយខ្លះក៏បានយកមកផ្សាយនៅក្នុងទំព័រ Facebook អំពីព្រះខ័នរាជដែលជាចំណែកមួយដ៏សំខាន់នៃបញ្ចកកតភ័ណ្ឌ
ក្រុងសយាមពលគឺព្រះរាជបញ្ចកកកតភ័ណ្ឌនៃព្រះរាជាណាចក្រថៃឡង់ណាទេណាបាទដូច្នេះហើយលោកអ្នកឃើញហើយនៅក្នុងថែមឡាញរបស់ខ្ញុំបាទខ្ញុំបាទក៏ប្រមូលយករូបភាពនៅក្នុងfolder ប្រជុំរូបភាពដែលខ្ញុំបាទសិក្សាហ្នឹងចាស់ចាស់ហ្នឹងយកមកចាក់ផ្សាយឲ្យលោកអ្នកឃើញនៅក្នុងពីរទំព័រទំព័រមួយគឺបង្ហាញរូបភាពនានានៅក្នុង collection របស់ខ្ញុំបាទអំពីព្រះខ័នជ័យរាជឬព្រះខ័នជ័យសេរីរាជសម្បត្តិក្រុងកម្ពុជាធិបតីឃើញទេណាលោកអ្នកប្រុសស្រីជ្រាបហើយថាព្រះខ័នរាជនៃប្រទេសកម្ពុជាយើងហៅថាព្រះខ័នជ័យរាជណា the royal sword of great victory ឬយើងហៅថាព្រះខ័នជ័យសេរីរាជសម្បត្តិក្រុងកម្ពុជាធិបតីក៏ជាវត្ថុណាក៏ជាវត្ថុដ៏សំខាន់បំផុតក្នុងបច្ចកកុតភ័ណ្ឌនៃសេរីរាជសម្បត្តិក្រុងកម្ពុជាធិបតីប្រទេសកម្ពុជាយើងរីឯព្រះខ័នជ័យស្រីរាជសម្បត្តិក្រុងសយាមក៏ជាណាក៏ជាវត្ថុដ៏សំខាន់បំផុតនៅក្នុងបញ្ចកកតភ័ណ្ឌនៃក្រុងសយាមប្រទេសបច្ចុប្បន្នព្រះរាជាណាចក្រថៃឡង់ដូច្នេះនៅក្នុងកាលវេលាដែលនឹងធ្វើព្រះបរមរាជាភិសេកនឹងមានកូនក្មួយយកប្រខណ្ឌរាជសៀមនឹងយកមកផ្សាយហើយ fresh new ណាក៏បានយកមកផ្សាយហើយខ្ញុំក៏បង្ហាញរូបភាពហ្នឹងជាអនុស្សាវរីយ៍ដោយសេចក្តីគោរពដល់ព្រះជាណាចក្រថៃឡង់ណាហើយក៏អបអរសាទរចំពោះតិវាដ៏មហោឡារិទ្ធក្នុងពិធីស្ដេចយាងឡើងសោយសេរីរាជសម្បត្តិនៅក្រុងសយាមប្រទេសព្រះបរមរាជាភិសេកនេះធំណាស់បាទអញ្ចឹងដោយសាររឿងប្រខណ្ឌរាជហ្នឹងខ្ញុំធ្វើ live show នេះបន្តិចយប់ថ្ងៃសុខដោយនឹកឃើញថាមានកូនក្មួយលោកអ្នកប្រុសស្រីមួយចំនួនច្បាស់ជាចង់ដឹងរឿងប្រខណ្ឌរាជណាទេណាមែនទេមើលសុំឆ្លើយបន្តិចមើលមានបងប្អូនមួយចំនួនចង់ដឹងរឿងប្រខណ្ឌរាជទេណាវាក្មិនខ្មាតជេមសុកចុកសេមនេះនឹងអត្ថាធិប្បាយបន្តិចបន្តួចតាមចំណេះចេះដឹងដ៏ស្ដួចស្ដើងអំពីប្រខណ្ឌរាជអញ្ចឹងលោកអ្នកកូនក្មួយខ្លះប្រហែលជាចង់ដឹងមានកូនក្មួយខ្លះបានសរសេរមកខ្ញុំឲ្យខ្ញុំរំលឹកឡើងវិញអំពីរឿងរ៉ាវខ្លះដែលតាក់ទងនឹងកកតភ័ណ្ឌនៃប្រទេសកម្ពុជានិងប្រទេសសយាមណាអញ្ចឹងជាការពិតព្រះខ័នស្រីព្រះខ័នជ័យស្រីរាជសម្បត្តិដែលជាវត្ថុសំខាន់បំផុតនៅក្នុងបច្ចកកតភ័ណ្ឌនៃព្រះជាណាចក្រថៃឡង់សយាមប្រទេសពិតជាវត្ថុដែលជាធ្លាប់ជាកម្មសិទ្ធិនៃក្រុងមហានគរគឺពោលថាព្រះខ័នជ័យស្រីរាជសម្បត្តិ
នៃសយាមប្រទេសប្រជាណាចក្រថៃឡង់គឺជាវត្ថុសំខាន់របស់រាជកកតភណ្ឌកម្ពុជាដែលបានជាងទៅថ្វាយដល់ព្រះចៅរាមាទី1នៃសយាមប្រទេសគឺព្រះពុទ្ធយ៉ាតហ្វាចុលាលោកព្រះរាមាទី1ដោយមន្ត្រីជាន់ខ្ពស់សេនាបតីនៃក្រុងកម្ពុជាឈ្មោះថាសម្ដេចចៅវាបែនសម្ដេចចៅវាបែនដែលយើងស្គាល់ហៅថាសម្ដេចចៅវាបែនឬចៅវាបែនឬសម្ដេចអភ័យភុបេតបែនណាឬសម្ដេចអភ័យភុបេតបែនបានយាងណាសម្ដេចអភ័យភុបេតបែនបានយាងព្រះខ័នស្រីជ័យរាជនឹងទៅកាន់សយាមប្រទេសថ្វាយព្រះករុណាព្រះចៅសម្ដេចយ៉តហ្វាចុលាលោករាមាទី1ក្នុងឱកាសដ៏មហោឡារិកនៃព្រះបរមរាជាភិសេកឡើងសោយសិរីរាជសម្បត្តិក្រុងសយាមប្រទេសនៃរជ្ជកាលរតនកោសិនអញ្ចឹងនៅពេលហ្នឹងព្រះចៅទី1នៃរតនកោសិនព្រះអង្គរៀបចំឲ្យសាងព្រះនគរនៅឯក្រុងទេពហ្នឹងហើយរៀបបំរុងរៀបចំធ្វើពិធីព្រះបរមរាជាភិសេកអញ្ចឹងសម្ដេចចៅវាបែនលោកបានស្ដាច់យាងព្រះខ័នណាព្រះខ័នស្រីជ័យរាជសកម្មភាពទាំងឡាយដែលតកតងនឹងព្រះខ័នស្រីជ័យរាជត្រូវប្រើរាជសព្ទខ្ញុំសូមជម្រាបណាគេអត់ហៅពាក្យថាយកទេគឺព្រះខ័នរាជនៃក្រុងកម្ពុជាធិបតីនិងព្រះខ័នស្រីជ័យរាជនៃសយាមប្រទេសព្រះជាណាចក្រថៃឡង់ជាវត្ថុសំខាន់នៃបញ្ចកកតភ័ណ្ឌដូច្នេះព្រះខ័នរាជទាំងពីរប្រកបព្រះអង្គនឹងគឺប្រើក្បួនរាជសព្ទនឹងបើសិនជាយើងទៅតាមពិធីការយើងប្រើក្បួនរាជសព្ទតែបើយើងហៅក្រៅពិធីការយើងថាយកយើងថាដឹកទៅអីចឹងប៉ុន្តែជាតិជាប្រខណ្ឌហ្នឹងគឺត្រូវប្រើក្បួនរាជសព្ទណាអញ្ចឹងសម្ដេចចៅវាបែនអភ័យភុបេតបែនហ្នឹងបានជាងព្រះខ័នស្រីជ័យរាជហ្នឹងទៅកាន់ក្រុងទេពមហានគរមុនព្រះរាជពិធីបរមរាជាភិសេកឡើងសោយសិរីរាជសម្បត្តិនៃព្រះចៅរាមាទី1ព្រះពុទ្ធយ៉តហ្វាចុលាលោកណានឹងសូមជម្រាបអញ្ចឹងអញ្ចឹងព្រះខ័នស្រីជ័យរាជដែលសៀមហៅសែងសិរីជ័យរាជហ្នឹងគឺជាព្រះខ័នរបស់ក្រុងកម្ពុជាធិបតីណាសំណួរសួរថាហេតុដូចម្ដេចបានជាមានព្រះខ័នដល់ទៅ2នៅក្នុងក្រុងកម្ពុជាធិបតីខ្ញុំសូមជម្រាបដូចតទៅក្រុងកម្ពុជាធិបតីកាលពីបរមបុរាណមកមានព្រះខ័នស្រីរាជ2ដែលព្រះខ័ន1ហៅថាព្រះខ័ន
ជ័យសេរីរាជសម្បត្តិព្រះខ័នជ័យសេរីរាជសម្បត្តិបានបាត់ក្រោយថ្ងៃ17ខែមេសាឆ្នាំ1975មិនដឹងបាត់ទៅណាទេណាបានបាត់ទៅព្រះខ័ននឹងបានបាត់ទៅព្រះខ័ននឹងគឺជាព្រះខ័នជ័យសេរីរាជសម្បត្តិរបស់ក្រុងកម្ពុជាធិបតីដែលព្រះករុណាជាអម្ចាស់ជីវិតតម្កល់លើត្បូងព្រះបរមមហាក្សត្រព្រះអង្គទទួលព្រះបរមរាជាភិសេកព្រះអង្គទទួលនៅវត្ថុដ៏សំខាន់គឺព្រះខ័នជ័យរាជនឹងសំណួរសួរថាចុះព្រះខ័នជ័យស្រីដែលសពថ្ងៃទៅជាសិរីរាជសម្បត្តិរបស់ថៃមិនបានមានដល់ទៅពីសូមបញ្ជាក់ថាប្របីនេះពីបរមបុរាណមកព្រះរាជកកតភ័ណ្ឌមានព្រះខ័នជ័យសិរីរាជសម្បត្តិរបស់ព្រះមហាក្សត្រដែលព្រះអង្គជាព្រះរាជានន្តរស័ក្តិរបស់ព្រះអង្គចំណែកព្រះខ័នស្រីជ័យរាជគឺជាប្រខ័នដែលលំកល់អត់កាន់ទេអត់ទ្រង់កាន់ទេណាទេណាជាប្រខ័នដែលលំកល់នៅខាងស្ដាំនៃព្រះបរមរាជបល្ល័ង្កប៉ុន្តែនៅខាងស្ដាំព្រះបរមរាជបល្ល័ង្កប៉ុន្តែនៅចំពីមុខឈៀងខាងឆ្វេងនៃព្រះទីនាំងនៃព្រះទីនាំងកៅអីដែលព្រះទីនាំងកៅអីនោះគឺជាទីតាំងរបស់ព្រះមហាក្សត្រិយានីក្រុងកម្ពុជាធិបតីស្ដេចទ្រង់គង់នៅទីនោះពោលគឺសម្ដេចព្រះអគ្គមហាសីកាលណាលោកឡើងឋានៈជាព្រះមហាក្សត្រិយានីលោកមានប្រខ័នមួយប៉ុន្តែលោកអត់កាន់ប្រខ័ននឹងទេប្រខ័ននឹងជាគ្រឿងឋានន្តរស័ក្តិដែលដាក់នៅតុខាងឆ្វេងដៃរបស់ព្រះមហាក្សត្រយ៉ាងនេះតែខាងស្ដាំព្រះហស្ថរបស់ព្រះមហាក្សត្រពីព្រោះពីដើមនិយាយភាសាសាមញ្ញឲ្យកូនក្មួយយល់ព្រះមហាក្សត្រលោកមានភរិយា2សំខាន់ណាស់ណាដូច្នេះនៅពេលដែលលោកឡើងសោយរាជ្យនឹងលោកតែងតាំងភរិយា1ជាព្រះមហាក្សត្រយ៉ាងនេះហើយអង្គុយខាងស្ដាំលោកអញ្ចឹងប្រខ័នស្រីជ័យរាជនេះពីដើមជាប្រខ័នព្រះឋានន្តរស័ក្តិរបស់ Queen of Cambodia របស់ព្រះមហាក្សត្រិយានីនៃក្រុងកម្ពុជាធិបតីដែលបច្ចុប្បន្ននឹងคล้ายទៅជាប្រខ័នស្រីជ័យរាជរបស់ព្រះករុណាព្រះចៅសយាមប្រទេសយល់ទេខ្ញុំនិយាយសាមញ្ញម្ដងទៀតស្ដេចខ្មែរពីដើមឡើងសោយរាជកាលណាលោកឡើងសោយរាជហើយលោកមានប្រខ័នជ័យណាលោកមានប្រខ័នជ័យសុភាពកូនឯងមិនប្រហើនម្ល៉េះកូនកូនឯងគិតថាកូនឯងអត់ធ្លាក់នៅរស់អើកូនអើតើខ្ញុំនិយាយរឿងអីខ្ញុំនិយាយរឿងចំណេះដឹងកូនឯងបាតផ្សាកើតមកពីឈាមនរកម្ដាយបកើតមកអត់មានក្របខណ្ឌអីអញ្ចឹងសុភាពខ្ញុំសួរកូនឯងដូចឆោតម៉េចបានកូនឯងទៅជាអញ្ចឹងខ្ញុំនិយាយរឿងសត្វតែរឿងល្អដែលត្រូវយកទៅសិក្សាពង្រីកការចេះដឹងផ្នែកវប្បធម៌កូនឯងទៅជាអញ្ចឹងកូនឯងកូនណាសុភាព
កូនឯងទៅសួរម្ដាយមើលបកកើតកូនឯងមកហ្នឹងមិនបានឈាមកូនឯងអញ្ចឹងណាអានោះហើយដែលរាជការចាប់ដាក់គុកណាកូនឯងថារាជការហ្នឹងរំលោភជិះជាន់កូនឯងណាសង្គមគេអត់ត្រូវការអញ្ចឹងទេនៅអាមេរិកក៏អត់ទេមិនដែលមានអ្នកណាទៅប្រមាថការទៀននៅពេលយើងនិយាយកិច្ចការកូនឯងកែខ្លួនណាកូនណាអញ្ចឹងនៅក្នុងប្រទេសកម្ពុជាយើងមានប្រខ័ណ្ឌ2ដែលភាសាអ្នកស្រុកយើងហៅក្រៅថាប្រខ័ណ្ឌប្រុសមួយប្រខ័ណ្ឌស្រីមួយគឺព្រះមហាក្សត្រព្រះអង្គឡើងសោយសេរីរាជសម្បត្តិព្រះអង្គមានណាព្រះរាជកកុធភណ្ឌរបស់ព្រះអង្គគឺប្រខ័ណ្ឌជ័យហើយប្រខ័ណ្ឌមួយទៀតហ្នឹងគឺសម្រាប់ Queen of Cambodia ណាប្រខ័ណ្ឌមួយទៀតហ្នឹងគឺប៉ាណាណាគឺសម្រាប់ Queen of Cambodia ណាគឺសម្រាប់មហាសាទយ៉ានីណាហើយដល់ក្រោយមកក៏សម្ដេចចៅវាបែនហ្នឹងលោកយាងព្រះខ័នស្រីជ័យរាជព្រះខ័នស្រីជ័យរាជហ្នឹងទៅថ្វាយព្រះពុទ្ធយតហ្វាក្នុងគោលបំណងថាព្រះចៅសយាមប្រទេសហ្នឹងលោកឡើងសោយសេរីរាជសម្បត្តិជាទី1នៅក្នុងរជ្ជកាលរតនកោសិនស្មាតោះប្រើពាក្យសាមញ្ញថាជាកាដូមួយដ៏សំខាន់បំផុតដែលយកទៅថ្វាយហ្នឹងអញ្ចឹងចៅវាបែនហ្នឹងណាចៅវាបែនហ្នឹងលោកយាងព្រះខ័នស្រីហ្នឹងទៅថ្វាយព្រះចៅយតហ្វាចលាលោករាមាទី1មុនព្រះចៅលោកសោយសេរីរាជសម្បត្តិបានព្រះចៅនឹងពេញចិត្តហើយអង្កលដែលយាងទៅយាងប្រខ័ណ្ឌស្រីណាប្រខ័ណ្ឌជ័យស្រីនឹងដែលសពថ្ងៃហៅថាជ័យស្រីរាជនឹងដែលយាងប្រខ័ណ្ឌនឹងទៅអត់មានដងទេព្រះខ័ននឹងបានខូចដងទៅហើយនៅសល់តែផ្លែដូចស្លឹកស្រូវណានៅសល់តែផ្លែដូចស្លឹកស្រូវចៅវាបែននឹងយាងផ្លែប្រខ័ននឹងទៅថ្វាយព្រះពុទ្ធយតហ្វាណាណាលោកអ្នកណាហើយមានរឿងមួយដែលលោកលួតសដនប្រៃជាអិនណាលោកបានធ្វើកំណត់ហេតុតូចមួយណាមិនដឹងថាកំណត់ហេតុរបស់អ្នកអកញាសដនប្រៃជាអិនដែលខ្ញុំហៅថាលោកលួតណាណាលោកលួតសដនប្រៃជាអិនហ្នឹងមិនដឹងថាជាកំណត់ហេតុហ្នឹងពិតប៉ុណ្ណាទេប៉ុន្តែខ្ញុំសូមជម្រាបបងប្អូនថាអ្នកអកញាសដនប្រៃជាអិនព្រះអង្គបានលោកតាបានធ្វើកំណត់ហេតុថាព្រះមហាក្សត្រព្រះចៅរាមាទី1ដែលនៅក្នុងសាវតាថៃហៅថាព្រះពុទ្ធយតហ្វាចលាលោកនេះព្រះអង្គជាប់សាច់ឈាមជាខ្មែរដែលជាអ្នកស្រុកទូកមាសកំពតមិនដឹងថាពិតមិនពិតទេណាតែជារឿងដែលខ្ញុំយកមកជម្រាបបងប្អូនឲ្យបានដឹង
ជាចំណែកនៃការយកទៅសិក្សាថ្ងៃក្រោយទេណាព្រះចៅរាមាទី1នៃព្រះជិនាចក្រសយាមប្រទេសហ្នឹងព្រះនាមឌួងដែលពីដើមឡើយទ្រង់ព្រះនាមថាព្រះមហាក្សត្រសឹកឌួងលោកជារាជទេណាតែក្រោយមកក៏ត្រូវប្រជានរាជសយាមប្រទេសហ្នឹងជាងឡើងសោយសេរីរាជសម្បត្តិនៅក្នុងរាជកាលរតនកោសិនតពីព្រះចៅតកសិនមហារាជណាអញ្ចឹងណាអញ្ចឹងរឿងហ្នឹងអញ្ចឹងដូច្នេះហើយដោយសារតែពិធីសោយសេរីរាជសម្បត្តិនៅក្នុងព្រះនគរថ្មីគឺការស្ដារឡើងនៃសយាមប្រទេសក្រោយការចាញ់វិនាសសាបសូន្យដោយពួកភូមាវាយណាទំលាយបែកបាក់ក្រុងសៀមអយុធ្យាហ្នឹងរាជការរណកោសិនហ្នឹងចាត់ទុកថាជាសំខាន់មហាក្សត្រសឹកដួងលោកឡើងសោយរាជបានជាសម្ដេចជាវាបែនហ្នឹងជាងផ្លែព្រះខ័នជ័យស្រីហ្នឹងពីប្រទេសកម្ពុជាទៅថ្វាយព្រះចៅទី1រាមាហ្នឹងគឺព្រះអង្គយកសារចលាលោកហ្នឹងអញ្ចឹងថៃឡង់ហើយនិងសៀមហ្នឹងគេអត់ហ៊ានបដិសេធទេគេមិនដែលហ៊ានបដិសេធឬមូលបង្កាច់ថាព្រះខ័នស្រីជ័យរាជនេះណាជារបស់គេគេអត់ទេមិនបានជាគេមិនបដិសេធពីព្រោះជាវត្ថុទិព្វរបស់ប្រទេសគេស្ដាប់ឲ្យបានណាអញ្ចឹងកូនក្មួយបងប្អូនជនរួមជាតិកុំខឹងត្រូវមានមោទនភាពពាក្យមួយម៉ាត់ណាសៀមលួចរបស់យើងនេះណាគឺខូចកិត្តិយសយើងទេបងប្អូនយើងមិនព្រមទទួលស្គាល់នៅកិត្តិយានុភាពរបស់បុព្វបុរសយើងអញ្ចឹងគ្រឿងព្រះរាជកកតភ័ណ្ឌនៃសយាមប្រទេសដែលមានប្រខ័នស្រីជ័យរាជនេះដែលសៀមទទួលស្គាល់នេះដែលថៃទទួលស្គាល់នេះគឺជាកិត្តិយសទៅវិញកុំប្រាស់ពាក្យថាគេលួចរបស់យើងគេអត់បានលួចរបស់យើងទេមន្ត្រីប្រចាំប្រទេសយើងកាលនោះអង្គការមានតែជាវា2ទេមានតែជាវា2ជាវាពកមួយជាវាបែនមួយលោកកាន់កិច្ចការស្រុកពីពលស្រុកយើងមានភាពអាសន្នដោយជាចំនួនជាបរិយតង្វាយក៏យាងផ្លែប្រខ័នជ័យស្រីសប្ងាយក៏ហៅតែជ័យស្រីរាជហ្នឹងទៅថ្វាយព្រះពុទ្ធយោធាចុលាលោកហើយរាប់ឆ្នាំមកនេះ10រាជ10រាជរបស់ប្រជាថៃនៃរជ្ជកាលរតនកោសិនទទួលស្គាល់ថាប្រខ័នហ្នឹងគឺមកពីកម្ពុជាណាហើយមាននិយាយថាទទួលពីកម្ពុជានៅ1800មែនទេបើតាមខ្ញុំដឹងគឺសម្ដេចជាវាបែនបានថ្វាយប្រខ័នជ័យរាជហ្នឹងចំពោះព្រះករុណាព្រះចៅទី1គឺព្រះពុទ្ធយោធាចុលាលោកអញ្ចឹង1700ជាងមិនមែន1800ទេណាតាមខ្ញុំដឹងណាអញ្ចឹង
ហើយហេតុដែលកម្ពុជាមានប្រខ័ណ្ឌ2ហ្នឹងគឺប្រខ័ណ្ឌ1ប្រខ័ណ្ឌរបស់ព្រះបរមមហាក្សត្រប្រខ័ណ្ឌ1ទៀតគឺជាព្រះឋានន្តរស័ក្តិនៃព្រះមហាក្សត្រិយានីក្រុងកម្ពុជាធិបតីជាភាសាអង់គ្លេសស្រួលយល់ណាស់ The Great Sword of Victory which belong to His Majesty the King and ណា The Serenity Sword of Victory of Her Majesty the Queen បាននិយាយភាសាអង់គ្លេសអាហ្នឹងក៏ស្រួលស្ដាប់ណាអញ្ចឹងណាលោកអ្នកអញ្ចឹងរឿងប្រខាន់ហ្នឹងអញ្ចឹងកុំនិយាយថាគេលួចអីអត់ទេជាកាដូជាគ្រឿងដែលសៀមចាត់ទុកថាជារបស់ទិព្វណាដែលសៀមចាត់ទុកថាជារបស់ទិព្វណាបងប្អូនជនរួមជាតិណាហើយដែលតាមខ្ញុំដឹងរឿងនោះគឺយាងទៅហ្នឹងតែផ្លែទេអត់មានដងទេដងហើយនឹងក្របស្រោមហ្នឹងគឺជាវណ្ណកម្មរបស់ព្រះជាណាចក្រសៀមប្រទេសណាលោកអ្នកហើយព្រះខ័នស្រីជាជ័យរាជហ្នឹងគឺមានផ្លែដូចគ្នានឹងព្រះខ័នរាជខ្មែរប៉ុន្តែខ្លីជាងហើយទៅតឹងផ្លែហ្នឹងតូចជាងមិនធំដោយប្រខណ្ឌរាជប្រទេសកម្ពុជាទេបើលោកអ្នកទៅទំព័រ Facebook ខ្ញុំលោកអ្នកនឹងឃើញខ្ញុំបានផ្សាយទាំងរូបប្រខណ្ឌរាជខ្មែរហើយនឹងຂ្នាតប្រខណ្ឌខ្ញុំផ្សាយទាំងប្រខណ្ឌរាជខ្មែរហើយនឹងຂ្នាតប្រខណ្ឌលោកអ្នកទៅចម្លងយកចោះណាហើយរូបភាពដែលខ្ញុំបានបង្ហាញហ្នឹងណាគឺជារូបភាពដែលប្រខណ្ឌជ័យរាជសេរីរាជសម្បត្តិនៃក្រុងកម្ពុជាធិបតីហ្នឹងគឺគេហៅថាទ្រង់ព្រះភ្នែនពីដើមគេហៅទ្រង់ព្រះភ្នែនគឺគេយកសេប៊ឺហ្នឹងគេដកណាគេដកចេញពីស្រោមបើគេដកប្រខណ្ឌហ្នឹងចេញពីស្រោមហើយគេដាក់ស្រោមហើយនឹងផ្លែនឹងប្រខណ្ឌហ្នឹងទឹមគ្នាណាគេហៅថាប្រខណ្ឌនឹងទ្រង់ព្រះតេនព្រះតេនសាយនាល័យគឺប្រខណ្ឌនឹងគេដាក់ក្រោយពីគេដកក្នុងព្រះរាជពិធីមូលហេតុដែលគេដកក្នុងព្រះរាជពិធីនេះចាំខ្ញុំបង្ហាញនិយាយអញ្ចឹងទៅខ្លាចអ្នកវាំងរស់រឿងខ្ញុំទៀតពីព្រោះជេមសុកហ្នឹងកើតរឿងអីដល់និយាយរឿងហ្នឹងអញ្ចឹងសុំប្រទានទោសពីវាំងណានេះកាលណារូបប្រខណ្ឌគេដាក់អញ្ចែបងប្អូនណាណាកាលណារូបនេះរូបប្រខណ្ឌនេះណាគឺប្រខណ្ឌទ្រង់តេនសាណាគឺប្រខណ្ឌដែលដករួចហើយណាបន្ទាប់ពីបាគូហើយនឹងព្រះគ្រូពិធីនឹងសិក្សាអំពីព្យាករហើយមិនតន់យាងចូលស្រោមវិញគេដាក់អញ្ចឹងណានេះប្រខណ្ឌខ្មែរយើងធំជាងប្រខណ្ឌសៀមហើយវែងជាងប្រខណ្ឌសៀមណានឹងអញ្ចឹងនឹងក្រោយពិធីដកតែធម្មតាប្រខណ្ឌអត់ចាញ់អត់យាងចាញ់ពីស្រោមទេណាបងប្អូននេះគឺប្រខណ្ឌនៅក្នុងស្រោមណា
ដែលគេហៅថាព្រះខ័នជ័យទ្រង់ស្ដាច់ព្រះភ្នែននោះណានេះគឺព្រះខ័ននៅក្នុងស្រោមនៅពេលដែលព្រះខ័ននៅក្នុងស្រោមព្រះខ័នអត់ងាយដកទេសឹងតែមួយឆ្នាំដកតែម្ដងទេណាតែទ្រង់ព្រះភ្នែននឹងគឺអត់មាននៅក្នុងពិធីទេកាលណាអញ្ចេះកាលណាដកអញ្ចេះចេញមកគឺស្ថិតនៅក្នុងបរិយាចពិធីនៅក្នុងបរិយាចពិធីព្យាករណានៅក្នុងបរិយាចពិធីព្យាករមានន័យថាព្រះខ័ននឹងគឺអត់ងាយដកទេតែដកគឺដកសម្រាប់ធ្វើការទស្សទាយព្រះនគរទាយសម្រាប់ទាយពីចតារាសីនៃប្រទេសជាតិបានដកណាហើយកន្លែងនេះខ្ញុំក៏មានរូបមួយណាខ្ញុំក៏មានរូបមួយជូនបង្ហាញដែរនេះហើយហៅថាហោព្រះខ័ននោះណាហើយត្រនិតនេះយើងអត់បានបាត់បង់ទេនេះហៅថាត្រនិតឬហៅថារំដាប់ព្រះខ័នណានេះគឺជាត្រនិតហៅថារំដាប់ព្រះខ័នកាលណារៀបត្រនិតរបៀបនេះគឺរៀបត្រនិតដើម្បីនឹងលេងភ្លេងណាហើយនឹងដកព្រះខ័នព្យាករណាកន្លែងទីតាំងព្រះខ័នហ្នឹងគេហៅហោมันស្អាតដូចសម័យយើងឥឡូវទេណាមានអ្នកសួរថាប្រខាន់នឹងសាងពីអីទៀតចាំប្រាប់អូខេនៅក្នុងការផ្សាយរបស់ខ្ញុំនេះខ្ញុំបានបង្ហាញជូនលោកអ្នកអំពីຂណាតប្រខាន់ណានេះគឺប្រខាន់ដែលយើងបាត់ក្រោយថ្ងៃទី17ខែមេសាឆ្នាំ1975គឺមានຂណាតប្រខាន់អីត្រឹមត្រូវហើយយើងអត់បានបាត់បង់ຂណាតព្រះខ័នទេបើលោកអ្នកណាចង់ប្រមូលយកក្បួនຂណាតឯកសារទុកទៅថ្ងៃមុខទៀតសូមមេត្តាទៅទិញសៀវភៅព្រះរាជពិធីទ្វារទសមាសដែលមាន3ភាគសៀវភៅហ្នឹងគេដាក់ចំណងជើងថាព្រះរាជពិធីទ្វារទសមាសភាគ1ភាគ2ភាគ3សប្ងៃនៅបណ្ណាគារត្រៃរតមានលក់ទៅទិញយកមកទុកនៅក្នុងភាគទី1នៅក្នុងពិធីខែចែកហ្នឹងមានសេចក្តីអត្ថាធិប្បាយពីដំណើរនៃព្រះខ័នដែលយកទៅថ្វាយព្រះចៅសៀមហើយនឹងសេចក្តីអត្ថាធិប្បាយស្រាយបំភ្លឺពីព្រះរាជកកតភ័ណ្ឌក្រុងកម្ពុជាធិបតីទាំងអស់នៅក្នុងភាគទី1នៃសៀវភៅដែលមានចំណងជើងថាព្រះរាជពិធីទ្វារទសមាសបោះពុំក្នុងទសវត្សឆ្នាំ50សប្ងៃគេបោះពុំសារឡើងវិញមានលក់នៅបណ្ណាគារត្រៃរតលោកអ្នកទិញយកទៅខ្ញុំទិញ4 5ចប់យកមកទុកនៅអាមេរិកនេះណាលក្ខណៈនៃប្រខណ្ឌរាជនេះក៏មាននៅក្នុងសិបផែណាលោកអ្នកខ្ញុំប្រាប់ប្រភពប៉ុន្តែរឿងប្រមូលទុកសម្រាប់គេអកគេរបស់យើងឯកសាររបស់យើងអាស្រ័យទៅលើកូនក្មួយហើយបន្តិចទៀតខ្ញុំងាប់ទៅខ្ញុំ
ទេឯកសារខ្ញុំទៅបណ្ណាល័យសហព័ន្ធនៃសហរដ្ឋអាមេរិកទុកតម្កល់សម្រាប់ក្មេងមកសិក្សាតែបើបងប្អូនកូនក្មួយនៅក្នុងស្រុកមិនជួយទេយើងវាបាត់បង់អញ្ចឹងសង្ឃឹមថាកូនក្មួយលោកអ្នកប្រាជ្ញទាំងអស់ណាយកចិត្តទុកដាក់ក្នុងការប្រមូលយកទៅទុកណានឹងសូមជម្រាបអញ្ចឹងនៅក្នុងថៃមឡាញរបស់ខ្ញុំនឹងខ្ញុំបង្ហាញពីរូបភាពប្រខ័ណ្ឌប្រទេសកម្ពុជានិងរូបភាពព្រះខ័ណ្ឌជ័យស្រីរាជសម្បត្តិដែលប្រទេសជាណាចក្រថៃឡង់គេយកទៅធ្វើជាព្រះរាជកកុតភណ្ឌណាលោកអ្នកណានឹងអញ្ចឹងបន្តមកទៀតខ្ញុំសូមជម្រាបថាអ្វីទៅហៅថាព្រះរាជកកុតភណ្ឌបើប្រែជាសព្ទធម្មតាងាយយល់ជាងគេណាបើសិនជាប្រែឲ្យងាយយល់ជាភាសាសាមញ្ញគឺជាបណ្ដាស័ករបស់ព្រះមហាក្សត្រព្រះរាជកកុតភណ្ឌនេះគឺជាគ្រឿងរាជហៅថាព្រះរាជឋានឋានន្តរៈបើយើងនិយាយដូចស័កពាក់លើស្មាអញ្ចឹងណាប៉ុន្តែពីដើមមានច្រើនយ៉ាងណាពីដើមមានច្រើនយ៉ាងហើយព្រះរាជកកុតភណ្ឌមិនមែនមានតែ5ទេដែល5គ្រឿងហ្នឹងគេហៅថាបញ្ចកកុតភណ្ឌគឺជាគ្រឿងសិរីរាជសម្បត្តិ5ដែលគេថាខ្វះមិនបានណាតាមការពិតព្រះរាជកកុតភណ្ឌមានច្រើនយ៉ាងមានច្រើនគ្រឿងណាស់តែសំខាន់ណាគឺមានព្រះមហាស្វេតឆ័ត្រណាមានព្រះមហាស្វេតឆ័ត្រមានប្រខណ្ឌរាជមានព្រះវររាជនីណាមានព្រះវរវចនីខ្ញុំភ្លេចទៅប្រដាប់បកប្រម៉ោយគេធ្វើជាប្រម៉ោយណាហ្នឹងមានព្រះមានដូចព្រះសុពោបាទសវណ្ណពោបាទគឺស្បែកជើងមាសមើលមាន5មានស្រេតិឆ័ត្រមានប្រខណ្ឌរាជមានផ្លាត់ប្រម៉ោយហ្នឹងមានស្បែកជើងមាសព្រះសុពោបាទណានឹងមានព្រះទម្រង់អញ្ចឹងហ៎បើសិនជាខ្ញុំរៀបរាប់ទៅខុសសូមជួយកែផងពីព្រោះខ្ញុំអត់មានសិភៅនៅនឹងមុខតែរាជបញ្ចកកុតភណ្ឌហ្នឹងមិនមែនមានតែប៉ុណ្្នឹងទេមិនមែនមានតែប៉ុណ្្នឹងទេសូមប្រាប់បងប្អូនកូនក្មួយទាំងអស់ថាមិនមែនមានតែប៉ុណ្្នឹងទេណាមិនមានមែនតែប៉ុណ្្នឹងទេសុផាតអានោះក៏ជាការត្រាស់ដឹងដែរដែលចេះដឹងហ្នឹងណាដូចយើងទៅរៀនបានសញ្ញាបត្រ4ឆ្នាំក៏គេហៅថាត្រាស់ដឹងដែរដូច្នេះហើយកុំឌឺដងត្រូវចេះខ្មាស់ខ្លួនថាអោតាចេមសុកគាត់ចាស់ប៉ុណ្្នឹងហើយគាត់នៅស្រុកគេចង្អាយរាប់ម៉ឺនគីឡូពីប្រទេសកម្ពុជាគាត់នៅពំនាំរឿងស្រុកទេសមកប្រាប់អាត្មាអញ្ញអាត្មាអញ្ញកើតជំនាន់ក្រោយរៀនបានប៉ុណ្ណាគួរណាស់អាត្មាឯងខ្មាស់ខ្លួនឯងខំប្រឹងរៀនឌឺអត់ប្រយោជន៍ទេឌឺមកពីពាក្យថាដេរិឆានដេរិឆានលទ្ធផលគឺវិនាសណាកូនណាមនុស្សយើងរៀនជាប់សញ្ញាបត្រក៏គេហៅការត្រាស់ដឹងដែរពីព្រោះការត្រាស់ដឹងនឹងគឺជាន់ថ្នាក់
ដាប់តនេះណាពាក្យថា graduation ហ្នឹងខ្មែរហៅត្រាស់ដឹងក៏បានដែរមានអ្នកខ្លះច្រឡំថាត្រាស់ដឹងទាល់តែសពញ្ញុញានមែនទេព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងជាសពញ្ញុញានណាគេហៅថា the grand enlightenment សពថ្ងៃនេះមានព្រះពុទ្ធច្រើនម៉ឺនច្រើនសែនអ្នកណាដែលបានត្រាស់ដឹងអាញ់ស្តាញក៏ត្រាស់ដឹងណាប៊ីលហ្គេតក៏ត្រាស់ដឹងណាកាល់ម៉ាក់ក៏ត្រាស់ដឹងម៉ៅសេតុងហ្នឹងក៏ត្រាស់ដឹងអញ្ចឹងកូនឯងកុំឌឺគួរខ្មាស់ខ្លួនថាអូតាជេមសុកហ្នឹងនៅឆ្ងាយនៅចេះដឹងដល់ប៉ុណ្ណឹងនៅប្រាប់បានចុះអាត្មាអញនៅនឹងស្រុកហ្នឹងមិនក៏រស់ដូចឆ្កែកើតពីពោះម៉ែមកដើរតែឌឺគេដើរតែជេរគេណាមិនក៏មិនអាណិតម្ដាយដែលពោះពោះ9ខែនោះពីព្រោះគាត់អត់ចង់ឲ្យកូនឯងមកប្រហើនអញ្ចឹងទេហ្នឹងឲ្យយល់ណាបន្តិចទៀតទៅអស់មានអ្នកនិយាយឲ្យស្ដាប់ហ្នឹងបានដឹងនិយាយលេងអាហ្នឹងអញ្ចឹងអញ្ចឹងរាជកកតភ័ណ្ឌមានច្រើនគ្រឿងណាស់ណារាជកកតភ័ណ្ឌមានច្រើនគ្រឿងណាស់មិនមែនមានតែ5ទេហើយរាជកកតភ័ណ្ឌទាំងអស់ហ្នឹងរួមទាំងអស់ហ្នឹងជាព្រះរាជឋានន្តរៈគឺប្រែមកថាជាស័ក្តិរបស់ព្រះមហាក្សត្រជាអសរិយយោហ៎ហ៎ជាបណ្ដាស័ក្តិរបស់ព្រះមហាក្សត្រនឹងសំជ្រាបឥឡូវនេះមានកូនក្មួយម្នាក់សួរថាតើព្រះខ័ននឹងធ្វើពីអ្វីមានអ្នកចង់ដឹងទេមានអ្នកចង់ដឹងទេតើព្រះខ័នរាជនឹងទាំងពីរព្រះអង្គនឹងធ្វើអំពីអ្វីមានអ្នកចង់ដឹងទេទៀតខ្ញុំអាចប្រាប់បានខ្លះពេលព្រោះខ្ញុំអត់មានក្បួននៅនឹងមុខអញ្ចឹងខ្ញុំអាចប្រាប់បានខ្លះហើយខ្ញុំប្រាប់ពីវិធីឲ្យបងប្អូនទៅសិក្សាដើម្បីឲ្យដឹងទាំងអស់ពីព្រោះក្បួនអត់ទាន់បាត់ទេណាអញ្ចឹងសំនួរកូនក្មួយម្នាក់សួរថាតើប្រខាននឹងធ្វើពីអីចម្លើយមានដូចតទៅតែមុននឹងឆ្លើយសុំជ្រាបថាខ្ញុំឆ្លើយអត់អស់ទេដើម្បីឲ្យដឹងថាប្រខាន់នឹងធ្វើអំពីអ្វីយើងនៅមានក្បួនទេយើងមិនទាន់បាត់ក្បួនទេក្បួននឹងគឺនៅក្នុងភាគទី1នៃសៀវភៅព្រះរាជពិធីទ្វាទសមាសដែលខ្ញុំប្រាប់មិញហ្នឹងណាអញ្ចឹងខ្ញុំនឹងថ្លាថ្លែងអំពីរបៀបធ្វើប្រខាន់ជាសង្ខេបដើម្បីនឹងផលិតផ្លែព្រះខ័នណាបុព្វបុរសយើងជាមនុស្សឆ្លាតហើយមានការចេះដឹងខ្ពង់ខ្ពស់ណាបុព្វបុរសខ្មែរយើងលោកជាមនុស្សឆ្លាតមានការចេះដឹងខ្ពង់ខ្ពស់លោកធ្វើផ្លែព្រះខ័ននោះផ្លែព្រះខ័ននោះគឺធ្វើឡើងដោយប្រើក្បួនដែលហៅថាក្បួនលោហៈទេព
លោហៈទេពគឺគេប្រមូលយកលោហៈធាតុទាំងឡាយតាមក្បួនខ្នាតយកមករំលាយធ្វើផ្លែព្រះខ័នដែលបុរាណជឿថាព្រះខ័នហ្នឹងក្រោយពីច្រុងហើយសឹកទៅជាផ្លែហើយកាប់ថ្មមិនបាក់ព្រះខ័នទេសុកចិត្តបាក់ថ្មនឹងជំនឿបុរាណណាលោកអ្នកគឺផ្លែប្រខាន់ហ្នឹងមុតហើយមួមស្មើនឹងដែកអាចផ្កាយបងប្អូនបងប្អូនស្គាល់ដែកអាចផ្កាយទេស្គាល់ទេអាមេតេអ័រណាអាថ្មដែលធ្លាក់ពីលើអាកាសមកណាកាណាតូចតូចជាធូលីយើងហៅទេពសយ័តកាលណាធំមកវូមកធ្លាក់មកបានប៉ិននេះអីគេហៅថាអាចផ្កាយយល់ទេណាជាមេតេអ៊ូជារបស់បាទណាជារបស់មេតេអ៊ូមេតរ៉ៃជាថ្មពីលំហអាកាសដែលធ្លាក់មកអញ្ចឹងបព្វបរោះខ្មែរយើងនឹងប្រើរូបមន្តលោហៈទេពដើម្បីសិតព្រះខ័នផ្លែប្រខាន់ហ្នឹងគេចាត់ទុកថាមួមហើយរឹងហើយមុតណាស់កាប់ថ្មបាក់មិនហ៊ានថាដាច់ទេប៉ុន្តែកាប់ថ្មដាក់ទៅសុកចិត្តបាក់ថ្មបែកថ្មអត់បាក់ផ្លែប្រខាន់ទេដោយប្រើរូបមន្តលោហៈទេពនេះបុព្វបុរសយើងដើម្បីសិតឲ្យបានផ្លែប្រខាន់មួយត្រូវប្រើលោហៈធាតុច្រើនយ៉ាងនៃព្រះនគរហើយលោហៈធាតុហ្នឹងថ្លឹងទម្ងន់ស្មើគ្នាខ្ញុំភ្លេចខ្ញុំអត់មានក្បួននៅមុខប៉ុន្តែទៅមើលថែមទៅតាមខ្ញុំចាំដូចជាមួយហាបមួយមុខឬក៏យ៉ាងណាទេគឺមានតាំងពីមាសមានតាំងពីប្រាក់មានតាំងពីទង់ដែងមានតាំងពីលង្ហិនមានតាំងពីសំរិទ្ធសពគ្រប់ណាលោហៈធាតុដែលមានសពគ្រប់ហ្នឹងគឺគេថ្លឹងស្មើគ្នាហើយគេយកដែកអង្រុះណាគេយកដែកអង្រុះណាគេយកដែកអង្រុះគេរុះលោហៈធាតុហ្នឹងឲ្យទៅជាកំតិចហើយគេយកទៅលាយនឹងគ្រាប់ធញ្ញជាតិ100យ៉ាងដែលគេចំអិនឬក៏គេលីងក្របធញ្ញជាតិហ្នឹងយកមកត្រាំទឹកហើយគេរុះកំតិចលោហៈធាតុហ្នឹងទៅដាក់លាយហើយគេច្របាច់សូនទៅគេឲ្យបាក់សៃម្យ៉ាងឆៃអាចំណៃហ្នឹងហើយដល់បាក់សៃហ្នឹងឆៃទៅជុះអាចមកគេយកអាចហ្នឹងទៅចម្រាញ់ទៅគេដកចិញ្ចាត់យកលាមកសัตว์នឹងចាញ់នៅសល់លោហៈដែលវាក្តៅនៅក្នុងខ្លួនសัตว์នឹងវាលាយណាគេត្រងយកមកទុកគ្រប់ទើបគេសិតចាញ់ផ្លែប្រខាន់ស្ដាប់តនេះទៀតស្ដាប់តនេះចំណុចហ្នឹងដំបូងដែកលោហៈធាតុនឹងច្រើនយ៉ាងមានរូបមន្តមានក្បួនគេប្រមូលមកគេរុះវាណាគេរុះវាគេសែនវាអើតណាដើម្បីឲ្យទៅជាលំអងទៅជាកំតិចហើយគេយកទៅលាយនឹងធញ្ញជាតិតាមក្បួនរបស់គេ
ហើយគេធ្វើទៅជាចំណីសត្វហើយគេឲ្យសត្វនឹងឆៃដល់ហើយសត្វនឹងជុះមកគេចិញ្ចាត់យកលោកអធិពីព្រោះក្នុងខ្លួនសត្វនឹងវាមានសៃតណ្ហភាពដែលបុរាណជឿថាសៃតណ្ហភាពនឹងរំលាយលោហធាតុនឹងឲ្យចូលគ្នាអញ្ចឹងគេយកលិមួកសត្វនឹងគេចិញ្ចាត់ចាញ់លិមួកទៅគេយកតែលោហធាតុនឹងគេយកមកណាអឺខ្ញុំមិនហ៊ានថាពីពួកអែមលីណាខ្ញុំវាអត់មានក្បួននៅមុខប៉ុន្តែខ្ញុំចាំណាខ្ញុំចាំគឺគេយកទៅឲ្យសត្វបាក់សៃនេះឆៃណាឆៃហើយបានគេយកមកអញ្ជាត់យកលោហៈហ្នឹងហើយបានគេយកមកបញ្ចូលគ្នាសិតឲ្យទៅជាផ្លែណាណាសិតដែលសម្រាប់វណ្ណានេះនិយាយត្រូវខ្មែរយើងខ្លះគេហៅដាក់គេហៅថ្មកាយសិតឬដែកកាយសិតអញ្ចឹងរបៀបធ្វើប្រខាន់ហ្នឹងគឺធ្វើរបៀបអញ្ចឹងមានអ្នកខ្លះឆ្ងល់ថាម៉េចបានជាចំនួនលោហៈធាតុដំបងនឹងធ្ងន់ម្លេះគេយកទៅឲ្យសត្វស៊ីហើយបាទគេដកមកវិញទម្ងន់វាស្រកបាទអញ្ចឹងគេធ្វើអញ្ចឹងណាសុភ័ក្រណាលោកអ្នកប្រុសស្រីអញ្ចឹងលោកអ្នកចង់ជ្រាបអំពីរបៀបសັດផ្លែប្រខាន់ហ្នឹងទៅមើលក្នុងក្បួនថែមទៅណាខ្ញុំគ្រាន់តែជំរាបឲ្យយល់ថាដំបូងគេយកលោហៈធាតុសំខាន់សំខាន់នៃប្រជាណាចក្រគេយកមកដាក់ទន្ទឹមគ្នាគេថ្លឹងហើយគេរុះជាលំអងហើយគេយកធញ្ញជាតិធញ្ញជាតិហ្នឹងគឺក្របល្ងក្របអីហ្នឹងណាដែលតាមក្បួនគេប្រាប់មកគេយកមកហើយដល់ពេលគេរុះហើយគេលាយគេធ្វើចំណីឲ្យសត្វស៊ីដល់សត្វហ្នឹងស៊ីហើយជួអាចចេញមកគេញ្ជាត់ណាណាគេចិញ្ចាត់ណាគេចិញ្ចាត់គេចិញ្ចាត់យកមកបានគេយកមកសិតជាផ្លែប្រខាន់ហ្នឹងណាលោកអ្នកនឹងឆ្លើយតបនឹងសំណួរដែលសួរថាគេធ្វើដូចម្ដេចហ្នឹងខ្ញុំជំរាបបានប៉ុណ្ណឹងណាជំរាបបានប៉ុណ្ណឹងអញ្ចឹងសេចក្តីអត្ថាធិប្បាយគឺព្រះខ័នជ័យស្រីដែលជ័យស្រីរាជសម្បត្តិនៅព្រះជាណាចក្រថៃឡង់ថៃឡង់ក៏ទទួលស្គាល់ថាបានយាងពីកម្ពុជាមកហើយព្រះខ័ននៅក្នុងកម្ពុជាព្រះខ័នមានអ្នកខ្លះច្រឡំថឹងសៀមយកព្រះខ័នទៅបាត់ព្រះខ័នស្រុកខ្មែរព្រះខ័នខ្លែងខ្លាយមែនទេព្រះខ័នស្រុកខ្មែរមិនមែនជាព្រះខ័នខ្លែងខ្លាយទេគឺជាព្រះខ័នពិតប្រកបណាណាពិតជាប្រខានពិតប្រកបអើលោកអង្គប៊ុនសុងសัตว์បាក់សៃនឹងអត់ស្លាប់ទេសัตว์បាក់សៃនឹងคล้ายទៅជាប្រព័ន្ធនៃការធ្វើមេតាលិករបស់ខ្មែរទេអញ្ចឹងបបិយបរោះយើងមានបញ្ញាខ្ពងខ្ពស់ណាស់ណាមានបញ្ញាខ្ពងខ្ពស់ណាស់ណាអាចផលិតដែកពិសេសមួយសម្រាប់ធ្វើនឹងបានហើយដែកនឹងនៅក្នុងជំនឿអតីផ្លែប្រខាន់នឹងសំបីតអ្នកមានយុទ្ធសិលគេថាយ៉ាងណាក៏មិនអាចនឹងកាប់មិនមុតដុតមិនឆេះអីបានទេប្រខាន់នឹងគឺដាក់ទៅមុតដូចកបិតកោអញ្ចឹងពោលគឺរៀនស្បែកគង់អីក៏អត់
ធន់នឹងប្រខណ្ឌនឹងដែរឲ្យតែលើកឡើងដាក់ទៅគឺដាច់ប៉ັດពីព្រោះប្រខណ្ឌនឹងអាចរំលាយចោលនៅសិលគាថាមន្តអាគមកម្មមនុស្សដុតមិនឆេះប្រឡាក់ផេះមិនស្អុយនឹងបានទាំងអស់អញ្ចឹងណាលោកអ្នកឲ្យយល់ចំណុចហ្នឹងអញ្ចឹងហើយបានជាផ្លែប្រខណ្ឌនឹងត្រូវសិតតាមរូបមន្តដ៏សំខាន់របស់បុព្វបុរសណាអកំហួតទៅរកសភៅនឹងអានសភៅនឹងលក់នៅត្រៃរតន៍៣ភាកព្រះរាជពិធីទ្វាទសមាសរ៉ាឌីមុំសួរខ្ញុំថាអាយូឈួរអានឹងខ្ញុំនិយាយជាប្រវត្តិសាស្ត្រ I cannot assure you in a scientific way I cannot but I can tell you the historical noting of such a story because history should not be forgotten. If you want to prove it by science, អានងតោះសាកលោកមើលខ្ញុំមិនដែលបានសាកដែរណាបាទមិនមែនចាបទេតង់ជាសត្វហ្នឹងដូចសត្វគ្រួចដាក់សត្វអីទេប៉ិនទៅមើលឲ្យច្បាស់អាហ្នឹងអញ្ចឹងមាននៅស្រុកខ្មែរលក់មិនខ្វះទេខ្ញុំទិញ10ចប់ណាសិភៅហ្នឹង10ចប់ណា total 30ក្បាលយកមកដាក់នៅបណ្ណាល័យខ្ញុំពីព្រោះខ្ញុំចំណាយខ្ញុំរើសកំប៉ុង30ឆ្នាំខ្ញុំចំណាយលុយច្រើនណាដើម្បីនឹងប្រមូលយកធនធានឯកសារមកទុកអាហ្នឹងជាជំងឺឆ្កួតរបស់ខ្ញុំគេក៏យកលុយទិញឡានជីខ្ញុំយកលុយទិញសិភៅអាហ្នឹងអញ្ចឹងនឹងសូមជម្រាបរឿងប្រខណ្ឌហ្នឹងណាបន្ទាប់មកទៀតខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតរាជកកតភ័ណ្ឌនៃព្រះរាជាចក្រថៃឡង់និងរាជកកតភ័ណ្ឌនៃព្រះរាជាចក្រកម្ពុជាមិនមែនមានតែ5យ៉ាងទេមិនមែនមានតែ5យ៉ាងទេគឺមានច្រើនយ៉ាងណាស់ណាហើយអ្វីទៅហៅថាប្រជុំរាជកកតភ័ណ្ឌណាណាអ្វីទៅហៅថាប្រជុំរាជកកតភ័ណ្ឌគ្មានពងសាវតាឬតម្រាបុរាណណាកំណត់ថារាជកកតភ័ណ្ឌត្រូវមានប៉ុន្មានគ្រឿងទេមានន័យថាអត់មានច្បាប់កំណត់ថារាជកកតភ័ណ្ឌត្រូវមានប៉ុន្មានគ្រឿងទេសំណួរសួរថាហេតុដូចម្ដេចបានជារាជកកតភ័ណ្ឌគេមិនកំណត់គ្រឿងណាហេតុដូចម្ដេចបានជាគេមិនកំណត់គ្រឿងណាគេមិនកំណត់គ្រឿងរាជកកតភ័ណ្ឌពីព្រោះរាជកកតភ័ណ្ឌជា Royal Collections of the Sovereign ប្រែជាភាសាខ្មែរគឺជាប្រជុំគ្រឿងដ៏សំខាន់ឬក៏គេហៅថាវត្ថុទិព្វក្នុងលោកគឺជាប្រជុំគ្រឿងដ៏សំខាន់ឬហៅថាវត្ថុទិព្វក្នុងលោកសួស្តីសាមីគេចាត់ទុកថាវត្ថុអស់ហ្នឹងគឺជាវត្ថុទិព្វណាហើយវត្ថុហ្នឹងមិនមែនផលិតដោយព្រះរាជាណាចក្រកម្ពុជាឬថៃឡង់ទេគ្រឿងកកតភ័ណ្ឌគឺគេប្រមូលយកពីនានាប្រទេសឧទាហរណ៍ថាគេវាយបាននគរមូននៅក្នុងនគរមួយឈ្មោះហិរៈបញ្ញាជ័យណាឧទាហរណ៍ណា
វត្ថុដ៏សំខាន់ដែលហៅថាវត្ថុដ៏សំខាន់នៃនគរហ្នឹងគេរឹបយកមកដាក់នៅក្នុងព្រះរាជកកុធភណ្ឌយល់ទេណាបើគេវាយប្រទេសអណ្ណាមកុកគេយកវត្ថុមានតម្លៃនៃប្រទេសហ្នឹងមកបញ្ចូលក្នុងក្រមរាជកកុធភណ្ឌអញ្ចឹងហើយបានជារាជកកុធភណ្ឌគ្មានកំណត់គ្រឿងទេគឺជាប្រជុំរាជកកុធភណ្ឌដែលគេយកជាជ័យយភ័ណ្ឌណាជ័យយភ័ណ្ឌរបស់ដែលគេរឹបយកពីប្រទេសដែលគេចូលកាន់កាប់ណាស្ដាប់តនេះអញ្ចឹង it's a collection of the siege very very important regalias belong to other sovereign when a country occupy that sovereign ចឹងហើយបានរៀបកកុធភណ្ឌខ្មែរយើងមានច្រើនរយគ្រឿងមិនមែនមានតែ5ទេរួមទាំងមានកំភ្លើងផងណានឹងសុំជម្រាបដោយសារតែរៀបកកុធភណ្ឌនឹងជាប្រជុំកកុធភណ្ឌខ្ញុំបានស្រាវជ្រាវរកឃើញវត្ថុមួយដែលសង្ស័យថាប្រទេសថៃឡង់រឹបយកពីប្រទេសកម្ពុជាទៅដាក់ក្នុងរាជកកុធភណ្ឌរបស់ខ្លួនណាចាំខ្ញុំបង្ហាញក្នុងការសិក្សាអំពីគ្រឿងរាជនិងពិធីសោយសរីរៈសម្បត្តិខ្ញុំបានរកឃើញសៀវភៅនៅក្នុងទំព័រមួយនេះនៅក្នុងទំព័រដែលខ្ញុំផ្ដិតយកមកនេះគឺជាទំព័រនៅក្នុងសៀវភៅមួយដែលមានចំណងជើងថា Siam State Ceremony សរសេរនៅឆ្នាំ1929បោះពុម្ពផ្សាយនៅឆ្នាំ1930ណានៅក្នុងនឹងគឺជាពួកអឺរ៉ុបដំបូងដែលបានទៅធ្វើជាកសិណស័ក្តិក្នុងពិធីសោយសរីរៈសម្បត្តិនៅប្រទេសសៀមហើយគេបានត្រូវព្រះបរមរាជវាំងសៀមនឹងអនុញ្ញាតឲ្យចូលទៅមើលគ្រឿងកកុធភណ្ឌដោយសារតែអឺរ៉ុបនឹងមានលទ្ធភាពទៅមើលគ្រឿងកកុធភណ្ឌពីព្រោះមនុស្សធម្មតាចូលមើលមិនបានទេណាហើយបើសិនជាគេតាំងពិព័រណ៍វិញបើគេតាំងពិព័រណ៍វិញក៏ប្រជារាស្ត្រនឹងមិនអាចទៅជិតទេគ្រាន់តែមើលពីចម្ងាយទេដូច្នេះកាលដែលឃើញពីចម្ងាយយើងអត់អាចដឹងថារបស់នឹងជាស្អីទេអញ្ចឹងខ្ញុំរកឃើញនៅឯកសារនេះខ្ញុំរកឃើញឯកសារនេះ Hold on នៅក្នុងនេះគឺជា Royal Regalia and Utensil ដែលប្រែជាភាសាខ្មែរថារាជកកុធភណ្ឌនិងកន្ថោកន្ថោមាសបាទនៅក្នុងចំណោមហ្នឹងខ្ញុំឃើញមានប្រដាប់គ្រឿងទី6
ប្រដាប់គ្រឿងទី6ចាំខ្ញុំតម្រង់កាមេរ៉ាកុំឲ្យញ័របងប្អូនឃើញច្បាស់ក្នុងការសិក្សាស្រាវជ្រាវរបស់ខ្ញុំឃើញមានប្រដាប់ទី6នេះប្រដាប់ទី6ណាបងប្អូនអានដាច់ទេមើលទៅមើលអានឲ្យខ្ញុំតិចមើលប្រដាប់ទី6គេថាម៉េចប្រដាប់ទី6សាមីជួយមើលអរីកាលយ៉ា number 6មានបងប្អូនណាអានដាច់ទេ The hostage sword សៀមហៅថាព្រះសែងជាប់ឆ្លើយព្រះសែងជាប់ឆ្លើយមានន័យថាម៉េចអូខេដោយសារខ្ញុំសិក្សាទៅឃើញរាជកកតភ័ណ្ឌទី6ហ្នឹងគេដាក់នៅឆ្នាំ30គេដាក់ថាប្រសែងជាប់ឆ្លើយខ្ញុំក៏ចំណាយពេលនៅពេលដែលខ្ញុំបានទៅប្រជាណាចក្រថៃឡង់ខ្ញុំបានចំណាយពេលច្រើនដងដើម្បីចង់ឃើញវត្ថុហ្នឹងជាភពវាសនាមិនល្អសៀមគេអត់ឲ្យខ្ញុំថតសម័យហ្នឹងឥឡូវក៏គេអត់ឲ្យថត There is no photography permitted តែខ្ញុំបានតាក់ទង3 4 5ដងខ្ញុំឡើងចុះស្រុកសៀមស្រុកថៃខ្ញុំតាក់ទង3 4 5ដងក្រោយមកមានព្រះគ្រូមួយអង្គមានភិក្ខុមួយអង្គលោកជាខ្មែរទេប៉ុន្តែលោកគង់នៅស្រុកសៀមតាំងពីនេនហើយលោកជាកូនសិស្សរបស់ប្រសង់ខ្មែរដែលរត់ទៅស្រុកសៀមពីឆ្នាំ42ហើយលោកមានបណ្ដាស័ក្តិធំនៅក្នុងរាជគណៈសមាគមមហាថេរៈសៀមលោកធ្លាប់ឡើងចូលសម្ដែងបឋមទេសនានៅក្នុងព្រះបរមរាជវាំងអីស៊ើបសួរចុះឡើងទៅលោកប្រាប់ថាបើខ្លួនឯងចង់ឃើញអាត្មាជូនទៅព្រោះអាត្មាមានកូនសិស្សសិតតាហួណាសិតតាកំងដងធំធំអញ្ចឹងដោយសារមានខ្សែរយៈលោកក៏អនុមខ្ញុំទៅខ្ញុំក៏បានឃើញ item ទី6ហ្នឹងមិនមែនដាវទេបងប្អូនគេដាក់ថាសួត hostage សួតមានន័យថាជាដាវជាប់ឆ្លើយតែដល់ខ្ញុំឃើញរូបពិតទី6មែនដាវនេះលោកអ្នកគឺជាផ្លែផ្កាក់គឺជាផ្កាក់ដែលមានដងសម្រាប់កាន់ណាមួយហាត់មួយគក់ខ្លឹមខ្មៅស្រលប៉ប៉ិនកដៃតែប៉ិនកភួនដៃកូនក្មេងគឺជាផ្កាក់លោកអ្នកហើយមិនមែនជាផ្កាក់កងកទេគឺផ្កាក់កាត់ក្បាលកាត់ណាមានចែដូចយើងក្បាលដូចយើងស្នែងនេះអញ្ចឹង
តើតឹងផ្លែផ្គាក់នឹងប្រហែលជាមួយផ្ទះកន្លះមួយផ្ទះដៃចិត្តទៅពីផ្ទះដៃខ្ញុំគ្រាន់តែឃើញផ្លែផ្គាក់នឹងហើយដងផ្គាក់នឹងអានឹងកុំជឿខ្ញុំកុំជឿខ្ញុំព្រោះអានឹងគឺជាជំនឿឬក៏ជាស្អីរបស់ខ្ញុំខ្ញុំមិនដឹងទេកុំជឿខ្ញុំតែគ្រាន់តែស្ដាប់លេងទៅខ្ញុំអត់មានគេអត់ឲ្យប៉ះទេណាប៉ិនគេឲ្យឈ្ងោកមើលគេអត់ឲ្យថតទៀតខ្ញុំទៅឈ្ងោកមើលមិនមែនមេតដាវទេគឺជាផ្កាក់ហើយខ្ញុំប្រាប់តាមខ្ញុំសិក្សាតំបន់យើងនឹងភូមាក៏អត់ប្រើអាវុធនឹងឡាវក៏អត់ប្រើអាវុធនឹងណាអាវុធនឹងចំពោះខ្ញុំគឺមានតែខ្មែរទេប្រើគឺជាអាវុធរបស់ខ្មែរអញ្ចឹងផ្គាក់នឹងមិនមែនជាផ្គាក់សាមញ្ញរបស់តាហានខ្មែរទេបើជាផ្គាក់សាមញ្ញរបស់តាហានខ្មែរណាគេអត់យកទៅធ្វើជាប្រដាប់គ្រឿងរាជកកុតភណ្ឌទេ It's not included in the royal regalia អញ្ចឹងរបស់នេះគឺរបស់ដែលភាសាសាមញ្ញគេហៅរបស់ទិព្វបងប្អូនកុំច្រឡំរបស់ទិព្វណារបស់សំខាន់ខ្មែរហៅរបស់ទិព្វចិនហៅរបស់ទិព្វណាវាជាហ្វាហ្វៃរបស់ចែងចាំងរបស់ជ័យរបស់ទិព្វអញ្ចឹងហើយបានជាសៀមប្រទេសហ្នឹងគេដាក់នៅក្នុងប៉ុន្តែវាមានពាក្យមួយម៉ាត់ដែលឆ្ងល់មែនទែនបើសិនណាជាគេគ្រាន់តែយកបាននៅក្បិតផ្គាក់របស់ខ្មែរហើយទៅដាក់នៅក្នុងរាជកកុដ្ឋភណ្ឌមិនក៏ចាំបាច់គេថាជាប់ឆ្លើយឆ្ងល់ទេឆ្ងល់ទេបងប្អូនមិនបានគេចាំបាច់និយាយថាជាប់ឆ្លើយវ៉ៃតើពាក្យថាជាប់ឆ្លើយមានន័យថាម៉េចហេបាទលេខ7គេដាក់ថា long handle ប៉ុន្តែលេខ6គេដាក់ sword ណាសង្ហាតែដល់ពេលខ្ញុំទៅឃើញគឺផ្កាក់ទេណាគេអត់ឲ្យប៉ះទេប៉ុន្តែដាក់ក្នុងកញ្ចក់ប៉ុន្តែដល់ពេលចូលទៅលំមប្រហែលជា7ដេស៊ីម៉ែត្រណាយើងឈ្ងោកមើលអញ្ចឹងបានឃើញមានអភូតហេតុមួយកើតឡើងចំពោះខ្ញុំដែលកុំជឿជួនកាលទៅខ្ញុំខ្លួនឯងនឹងវាអត់ច្បាស់លាស់ក៏មិនដឹងដែរប៉ុន្តែរឿងមួយដែលបានកើតឡើងចំពោះខ្ញុំគឺប្រហែលជាខ្ញុំ excited ពេកក៏មិនដឹងប្រហែលជាខ្ញុំភ្ញាក់ផ្អើលគេពេកក៏មិនដឹងប៉ុន្តែពេលដែលខ្ញុំបានឃើញខ្ញុំពិតជាបានស្រាប់ស្រាលមែនតែនៅពេលដែលខ្ញុំបានមើលផ្កាក់នឹងហើយចំពោះចិត្តខ្ញុំណាមិនមែន Galleria de Regalia ពុទ្ធិពល Royal Regalia
ភាសាខាងដើមណាមិនមែនជាវត្ថុដែលគ្រាន់តែជា collection ធម្មតាទេគឺជារាជកកតភ័ណ្ឌនេះពោសៀមគេដាស់នេះនេះសៀមនេះពុទ្ធពលគិតមើល Royal Regalia ណាអ្នកឃើញគេដាក់ជួឆ្វេងគេដាក់ជួស្ដាំណាគេមានលំដាប់គេណាគេមានពិធីការគេសម្បើមហ៎ហើយដល់ពេលខ្ញុំឃើញអានោះដល់ខ្ញុំឃើញអញ្ចឹងទៅខ្ញុំក៏លេចមើលអញ្ចឹងខ្ញុំភ្ញាក់ផ្អើលខ្លាំងប៉ិនខ្ញុំជឿខ្ញុំភ្ញាក់ផ្អើលឡើងតែមានរឿងមួយកើតចំពោះខ្ញុំភ្ញាក់ផ្អើលប៉ុន្តែដូចជាស្អីមកចាប់នៅក្នុងបេះដូងខ្ញុំស្រក់ទឹកភ្នែកតក់ខ្ញុំរលីងរលោងខ្ញុំស្រក់ទឹកភ្នែកលោកមុនជាមួយនឹងលោកថាងមាននិស័យខាងសាវតាណាគាត់តែឃើញរបស់ដែលជាប់តាក់តងនឹងជាតិកណើតខ្លួនឯងចេះស្រក់ទឹកភ្នែកខ្ញុំស្រក់ទឹកភ្នែកដល់ខ្លួនខ្ញុំស្រក់ទឹកភ្នែកដល់ខ្លួនណាតែក្រោយមកខ្ញុំចេះឆ្ងល់ពាក្យថាប្រសែងជាប់ឆ្លើយនឹងមានន័យយ៉ាងម៉េចខ្ញុំក៏ដើរសួរចាស់ចាស់នៅសៀមនឹងមានតែប្រសងទេដែលលោកប្រាប់បានលោកថាសង្ស័យតែសៀមនឹងគេប្រសិទ្ធីគេយករបស់នឹងទៅដាក់ក្នុងរាជកកតភ័ណ្ឌណាប៉ុន្តែជាជំនឿបុរាណគេប្រសិទ្ធីអត់ឲ្យមកវិញណាដូច្នេះកាលណាគេប្រសិទ្ធីអត់ឲ្យមកវិញគេដាក់ឈ្មោះហ่ะណាដូច្នេះពាក្យថាប្រសែងជាប់ឆ្លើយនឹងគឺជាអឋានតែម្ដងគេដាក់អឋានហើយគេប្រសិទ្ធីគឺអត់មានមកវិញទេដែលនៅក្នុងក្បួនសឹកសង្គ្រាមគឺគេចងព្រលឹងអ្នកកាន់មែនគេកាន់យកប្រដាប់អ្នកកាន់ទៅប្រើគេចងព្រលឹងអ្នកកាន់ណាឲ្យថែសារណាមែនជារឿងអាក្រក់ទេបងប្អូនខ្លះគិតជាអវិជ្ជមានរបៀបនេះគឺគេមិនមែនគ្រាន់តែយកដាវឬក៏ផ្គាក់នឹងទៅដាក់ក្នុងរាជកកតិភ័ណ្ឌនេះគឺគេយកអ្នកកាន់នឹងឲ្យទៅការពារព្រះនគរគេណាបានជាគេបញ្ចុះអឋានហើយគេដាក់ឈ្មោះសោតនាមនឹងប៉ុន្តែយីកុំជឿអានឹងគាត់ជាការសិក្សាវប្បធម៌អយធម៌បៃនីអីទេណាហើយក៏កុំជឿថាវាកើតអីចំពោះខ្ញុំប៉ុន្តែគាត់ថាខ្ញុំសំបីតាឡើយនិយាយនឹងចង់ស្រក់ទឹកភ្នែកណា It probably I love history probably ខ្ញុំចូលចិត្តវត្តសាស្ត្រអីចឹងទៅធ្វើឲ្យខ្ញុំអញ្ចឹងខ្ញុំជឿថាវត្ថុច្រើនណាស់ដែលក្រោយពីការបែកបាក់ព្រះមហានគរយើងឃើញឲ្យធ្លាយដល់ភូមិប៉ុន្តែមានរបស់របរមួយចំនួនដែលឲ្យតកូនខ្មែរទៅជួបគឺច្បាស់ជាការរឿងហ៎ឲ្យតខ្មែរនឹងស្រឡាញ់សាវតារបស់ខ្លួនគឺទៅដល់ចិត្តរបស់នឹងគឺអត់បានទេអានឹងជំនឿខ្ញុំហ៎ជំនឿខ្ញុំហ៎លោកអ្នកតើអ្នកកុំជឿធ្វើតលខ្លួនឯងជួបប្រទេសណាខ្ញុំដាក់អត់បានហ្មងបងប្អូនរឿងប្រវត្តិសាស្ត្រ
ខ្ញុំទៅដល់កន្លែងណាខ្ញុំកើតសង្ស័យមិនយូរទេឲ្យតែខ្ញុំមានពេលសិក្សាខ្ញុំរកឃើញអាចកំបាំងហើយខ្ញុំសួរពួក anthropologist ពួកនរវិទូខ្ញុំសួរពួក archaeologist ពួកបុរាណវិទូខ្ញុំសួរគេខ្ញុំសួរអាមេរិកខ្ញុំសួរថា when you conduct a research and study have any time in your research life you feel the impact of your own study we thought oh yeah it's not just a scientific study but it is part of my profession and part of my life ពួក anthropologist ពួក archaeologist ណាពួកនរវិទូពួកបុរាណវិទូអីណាគាត់និយាយប្រាប់ខ្ញុំណាគាត់និយាយប្រាប់ខ្ញុំគាត់ថាដូចតែគ្នាទេហើយខ្ញុំសួរគាត់វិញខ្ញុំសួរថាចុះបើទៅសិក្សានៅអេស៊ីបអីស្រាប់តាដឹងស្រាប់ហើយនៅក្នុងភ្នោរបស់អេស៊ីបភិកចានគេដាក់បណ្ដាសាហើយខ្ញុំសួរពួកបុរាណវិទូខ្ញុំសួរថាចុះបើទៅដល់បណ្ដាសាហ្នឹងអ្នកឯងអត់ជឿបណ្ដាសាហ្នឹងទេពីព្រោះគេប្រាប់ហើយថាបើយើងទៅបើកភ្នោហ្នឹងបើកកន្លែងហ្នឹងកន្លែងហ្នឹងបណ្ដាសាណាហើយអ្នកឯងអត់គិតទេខ្ញុំសួរពួក archaeologist គេប្រាប់ខ្ញុំជា private គេថាពេលបើកកន្លែងបណ្ដាសាគេទៅគ្នាច្រើនខ្ញុំសួរថាម៉េចបានគេទៅគ្នាច្រើនគេថាចែកបណ្ដាសាគ្នាអញ្ចឹងហើយបានមានអ្នកសិក្សាស្រាវជ្រាវខ្លះត្រូវបាត់បង់ជីវិតដោយសាររកឃើញនៅអាតកំបាំងហើយទំលាយអាតកំបាំងតែអាតកំបាំងនោះត្រូវចងដោយបណ្ដាសាកាលពីបរមបុរាណកុំជឿខ្ញុំខ្ញុំនិយាយនេះគឺលក្ខណៈខ្ញុំសិក្សាទេប៉ុន្តែជារបៀបសិក្សា in a conservative way អញ្ចឹងខ្ញុំសិក្សាអំពីខ្មែរខ្ញុំដើរលេងប្រាសាទសឹកខ្ញុំដើរលេងប្រាសាទហាំងរ៉ូម៉ាណែល I do not expect you to believe it ណា That's why but I said what I encountered andI tell you what I ask people. វិទ្យាសាស្ត្រសពថ្ងៃគឺជារបស់ដែលសំខាន់បំផុតនៅក្នុងโลกហើយប៉ុន្តែមហាអំណាចវិទ្យាសាស្ត្រគេនៅស្បត់ចូលកាន់តំណែង Why don't we say believe too much in the Bible?Why don't we say believe too much in this and that? អាមេរិកកាំងជាមហាអំណាចហើយជាប្រទេសឈានមុខខាងវិទ្យាសាស្ត្រ។មិនបានជាតំណែងសហរដ្ឋអាមេរិកនៅតែគេស្បត់ចូលកាន់តំណែង។ It's a culture. អញ្ចឹងមិនបាច់ជឿទេ។យល់ទេ?มันបាច់ជឿទេគ្រាន់តែជាចំណែកមួយនៃការសិក្សារបស់យើងបានហើយណា
ដូចខ្ញុំយើងខ្ញុំមានតែជឿអីទាំងអស់ណាប៉ិនតែខ្ញុំសួរគេសួរឯងអញ្ចឹងដោយសារតែនិយាយពីរបស់បុរាណខ្ញុំក៏លើករឿងហ្នឹងមកជំរាបណាហើយខ្ញុំបានស្រាវជ្រាវឃើញរបស់ច្រើនណាស់នៅក្នុងព្រះបរមរាជវាំងប្រទេសថៃឡង់ដែលសុទ្ធតែជារបស់ខ្លះជារបស់រឹបយកតាមរយៈជ័យភ័ណ្ឌណារបស់ខ្លះជារបស់ចំនួនរបស់ប្រទេសកម្ពុជាតាំងពីដើមមាសដើមប្រាក់អីសៀមគេនៅសល់ច្រើនណាណាខ្ញុំនឹកឃើញថ្ងៃណាមួយខ្ញុំទៅភូមាទៅមើលឧបករណ៍ដែលភូមាគេយកទៅដល់ណាព្រោះខ្ញុំអត់ដែរបានទៅមើលឧបករណ៍ហ្នឹងខ្ញុំសង្ឃឹមថ្ងៃណាមួយខ្ញុំទៅមើលឧបករណ៍ហ្នឹងណាលោកអ្នកអញ្ចឹងរឿងនេះរឿងតាក់ទងនឹងរាជកកតភ័ណ្ឌគឺមានច្រើនយ៉ាងណាណាមានច្រើនយ៉ាងណាឥឡូវចូលមកដល់រឿងមួយទៀតលោកអ្នកឃើញហើយថាប្រជើទី10មហាវជ្រាលង្កនព្រះអង្គបានប្រកាសរៀបការជាមួយនឹងភរិយាទី4ដែលភរិយាទី4នេះជាបេក្ខជននៅក្រោយពីបរមរាជាពិសេសពនាងនឹងឡើងទៅជាពនាងនឹងឡើងទៅជាមហាសត្យានីនេះគឺជាប្រពៃណីរបស់រាជានិយមថៃដែលព្រះមហាសត្យឡើងសោយសេរីរាជសម្បត្តិត្រូវតែប្រកាសមហាសត្យានីមានន័យថាត្រូវស្រោចទឹកខ្លោះហើយនឹងតែងតាំងមហាសត្យានីណាណាលោកអ្នកអញ្ចឹងហើយបានជាលោករៀបការឲ្យបានមុនបរមរាជាពិសេសដើម្បីនឹងរៀបចំតាមព្រះរាជប្រពៃណីនឹងអញ្ចឹងព្រនាងដែលរៀបការទៅនឹងរៀបការហ្នឹងព្រនាងហ្នឹងមានឈ្មោះណាយុធយានៅខាងចុងលោកអ្នកយល់ទេលោកអ្នកយល់ទេថាសាសថៃណាដែលអវសានបត់នៃឈ្មោះរបស់ថៃហ្នឹងមានពាក្យថាណយុធ្យាមានន័យថាម៉េចមានន័យថាម៉េចលោកអ្នកដឹងទេមានន័យថាបុគ្គលនោះជាប់សាច់ឈាមរាជវង្សតែឥតមានឋានៈទេបុគ្គលទាំងឡាយណាដែលជាប់សាច់ឈាមរាជវង្សហើយអត់មានឋានៈជាប់សាច់រាជវង្សប៉ុន្តែជំនាន់ទី4ណាអត់មានឋានៈក្រោយឈ្មោះគេដាក់ឋានៈយុធ្យាដូច្នេះណាយុធ្យាហ្នឹងគឺជាសម្គាល់នៃអវសានបត់បញ្ជាក់ថានាងជាជាប់សាច់ឈាមស្ដេចដែរប៉ុន្តែអត់មានងិអត់មានព្រះរាជឋានៈដូចជាប្រទេសកម្ពុជាយើងពីបុរាណមាន
ព្រះរាជាឋានៈច្រើនយ៉ាងតែក្រោយមកក៏កាត់បន្ថយទៅហើយមកដល់សប្តាហ៍ថ្ងៃក៏កាត់បន្ថយឬក៏ព្រះរាជាឋានៈរបស់រាជវង្សានុវង្សត្រូវបានតែងតាំងដោយព្រះរាជាអង្គការរំកល់លើត្បូងណានៅប្រទេសថៃឡង់ក្បួនដែលរៀបចំណាអនាយុធយាគឺបុគ្គលទាំងឡាយណាដែលជាប់សាច់ឈាមនឹងរាជវង្សានុវង្សប៉ុន្តែអត់មានឋានៈនៅប្រទេសថៃឡង់បច្ចុប្បន្ននេះគេអនុវត្តក្បួនរាជវង្សានុវង្សតាមសម្ដេចព្រះរាមាទី5គឺព្រះចៅមហាចុលាលង្កនរជ្ជកាលទី5ព្រះចៅចុលាលង្កនរជ្ជកាលទី5លោកបានចារឹកក្បួនរាជវង្សានុវង្សហើយបច្ចុប្បន្ននេះសៀមគេយកតាមក្បួនហ្នឹងក្បួនហ្នឹងខ្ញុំមានក្បួនហ្នឹងខ្មែរយើងប្រើក្បួនដូចគ្នាតែតូចជាងរបស់សៀមគេមានសមណរដ្ឋសម័យក្រោយមកព្រះអង្គឯងសម័យព្រះអង្គឯងយើងអត់មានសមណរដ្ឋយើងអត់មាន vassal state លោកអ្នកស្គាល់ពាក្យសមណរដ្ឋគឺរដ្ឋនៅក្រោមការគ្រប់គ្រងរបស់រដ្ឋធំដោយសារប្រទេសកម្ពុជាយើងបាត់យើងឈប់មានសមណរដ្ឋអាក្បួនរាជវង្សានុវង្សយើងក៏តែជាងគេដែលក្បួនរាជវង្សានុវង្សរបស់យើងហ្នឹងរៀបចំនៅក្នុងសម័យព្រះអង្គឯងហើយមកចារឹកដាក់សភៅនៅក្នុងសម័យសម្ដេចព្រះហិរៈរេមេអេសរាធិបតីអង្គឌួងសម្ដេចព្រះបរមមកោតគឺព្រះអង្គឌួងដែលសោយរាជពី1845មក1859ហ្នឹងគឺក្បួនឥឡូវហ្នឹងខ្ញុំអត់ដឹងថានៅសល់ឬអត់ទេណាប៉ុន្តែបើសិនជាយើងបាត់ក្បួនរាជវង្សានុវង្សខ្ញុំដឹងថាក្បួនហ្នឹងនៅសល់ឯណាខ្ញុំខ្លួនឯងអត់មានទេខ្លួនឯងខ្ញុំក្បួនរាជវង្សានុវង្សខ្មែរខ្ញុំអត់មានទេប៉ុន្តែខ្ញុំដឹងថានៅឯណាវាមិនបាត់ទេបើសិនប្រទេសកម្ពុជាយើងអត់មានអាចចម្លងយកបានពីប្រទេសបារាំងនៅអេកសង់ប្រូវង់សគេនៅមានតម្កល់ទុកតែខ្ញុំខ្លួនឯងខ្ញុំអត់មានទេខ្ញុំអត់មានទេខ្ញុំមានតែក្បួនរាជក្បួនមហាចុលាលង្កនក្បួនមហាចុលាលង្កនខ្ញុំមានហេតុដែលខ្ញុំមិនស្វាស្វែងរកក្បួនខ្មែរពីព្រោះនៅក្នុងក្បួនរបស់មហាចុលាលង្កនហ្នឹងមានមួយផ្នែកសម្រាប់កម្ពុជាមានមួយផ្នែកសម្រាប់ឡាវហើយដោយសារតែខ្ញុំមានអញ្ចឹងខ្ញុំក៏អាចយល់បានពីរបៀបរៀបចំរាជវង្សានុវង្សខ្មែរណាបន្តមកទៀតណាចាំតោះបន្តមកទៀតដោយសារនិយាយពីរឿងរាជវង្សានុវង្សខ្មែរ
ខ្ញុំមានឱកាសបានសិក្សាអំពីបញ្ជីគណនេយ្យបៀវត្តរាជវង្សានុវង្សចៃដន្យអីខ្ញុំសិក្សាស្រាវជ្រាវទៅឃើញបញ្ជីបៀវត្តរាជវង្សានុវង្សក្នុងសម័យប្រូតេកតូរ៉ាដែលយើងហៅថាអាណានិគមនិយមបារាំងណាសម័យហ្នឹងសមាជិករាជវង្សានុវង្សទាំងឡាយណាដែលមានប្រាក់ខែគឺចាត់ទុកថាត្រឹមត្រូវបើនរណាអត់ស៊ីប្រាក់ខែកុំប្រកាសខ្លួនថាជាស្ដេចជាខ្សែស្ដេចដល់តនេះបារាំងគេរៀបអញ្ចឹងនរណាក៏ដោយចង់ប្រកាសខ្លួនថាជាជាប់សាច់ឈាមនឹងស្ដេចតលតែមានប្រាក់ខែបើអត់ប្រាក់ខែនៅក្នុងសម័យប្រូតេកតូរ៉ាតានិយាយព្រះដាស់ប៉ូលីសចាប់ដាក់គុកសម័យនោះណាអញ្ចឹងខ្ញុំមានឱកាសបានសិក្សាអំពីបញ្ជីគណនេយ្យនឹងគេហៅ payroll record of the royal family of Cambodia ដោយសារតែខ្ញុំទៅមើលបញ្ជីប្រាក់ខែរាជវង្សានុវង្សនឹងវាធ្វើឲ្យខ្ញុំយល់ដឹងអ្វីទៅហៅថារបៀបរៀបរាប់បញ្ញាតណាបញ្ញាតស្ដាច់ហ្នឹងរៀបរាប់យ៉ាងម៉េចពីព្រោះបញ្ជីប្រាក់ខែអត់អាចខ្លែងបន្លំបានទេអត់អាចខ្លែងបន្លំបានទេឧទាហរណ៍ថាពីដើមឡើយក្សត្រីណារៀបការជាមួយរាជគេលុបប្រាក់ខែចោលមិនបានគេលុបប្រាក់ខែចោលឈប់ខ្លាយទៅជាស្ដាច់ហើយឈប់អត់មានជាប់រាជវង្សទេយល់ទេដូចពនាងមួយដែលជាបងប្អូនស្ដាច់ទី10នៅថៃអញ្ចឹងពនាងហ្នឹងរៀបការមួយប្តីអាមេរិកាំង The Royal Household of Thailand លុបឈ្មោះចេញពីបញ្ជីអត់មាន Her Royal Highness ទេយល់ទេបងប្អូនអញ្ចឹងនៅខាងប្រទេសថៃឡង់ហ្នឹងគេប្រើក្បួនចលាលង្កនបានជាអ្វីដែលគេធ្វើហ្នឹងខ្ញុំយល់ពីពួកអីពួកខ្ញុំមានអាក្បួនចលាលង្កនហ្នឹងគេហៅថា honorific title and the royal ranks and royal division of the royal family of Siam ប្រទេសហើយក្បួនហ្នឹងព្រះចូឡាលង្កនលោកធ្វើលោករៀបចំមកខ្មែរយើងមានមកចពុះនៅក្នុងហ្នឹងហើយក្រោយមកនៅក្នុងសម័យព្រះអង្គឯងលោកក៏ចម្លងចេញមកដូចគ្នាប្រាមានការកែប្រែបន្តិចបន្តួចក្នុងសម័យព្រះស៊ីសវត្តណាហ្នឹងតកតងរឿងប្រខណ្ឌរាជតកតងរឿងព្រះជាវង្សានុវង្សក្រៅពីហ្នឹងស្រេចតែទោះបីជាយ៉ាងណាក៏ដោយក៏នៅក្នុង Modern Cambodia នៅក្នុងកម្ពុជាសម័យទំនើប
អ្វីអ្វីគឺសម្រេចណាណាណាអ្វីអ្វីគឺសម្រេចគឺសម្រេចណាអូយរដ្ឋី If you keep on demand the topic I have told my audience so many time that I don't have one. So I would like to invite you to leave my show because I don't have a topic. I have multiple stories to tell. Okay, I'm sorry. Being a talk show មានរឿងច្រើនណាស់ Yeah. But if you want exact topic, I would like to invite you to leave until I organize myself and you can return. Because being talk show person, I cannot speak only one story. I go from one to another. Okay, Rathi? I understand that you are interested in knowing the topic, but I cannot produce one. So by the talk show នៅ radio American ក៏អត់មាន topic ដែរវាពីមួយទៅមួយណាឬក៏ជួនកាលវាបើកវងកញ្ចក់តាមតែគេទូរស័ព្ទមកយល់ទេហ្នឹងចឹងឥឡូវបន្តទៅទៀតចាប់រឿងប្រខណ្ឌរឿងរាជកកុតភ័ណ្ឌនិយាយបន្តិចបន្តួចរឿង Royal Family ណាបន្តិចបន្តួច Royal Family ឥឡូវចូលដល់រឿងមួយទៀតរឿងនេះចប់ហើយចប់ហើយព្រោះខ្ញុំផ្សាយតាម Facebook ទៅនៅក្នុង Facebook Timeline ខ្ញុំណាណាណានៅក្នុង Facebook Timeline ខ្ញុំខ្ញុំលើកមកនិយាយទៅតាម Facebook Timeline ហ្នឹងកាលពី10ម៉ោងមុនខ្ញុំបានលើកយកមកម្ដងទៀតពីព្រោះមានអ្វីដែលគេហៅថា ideology news គេដាក់ថានេះបែកធ្លាយឯកសារសម្ងាត់ CEA ជាផោះតាំងបញ្ជាក់កោះត្រល់ជារបស់ខ្មែរនៅឡើយក្នុងសម័យលោកលន់ណុលតាមកពិតរឿងកោះត្រល់នេះខ្ញុំនិយាយអធិប្បាយច្រើនដងល្មមស្ដាប់បានដូច្នេះហើយខ្ញុំគ្រាន់តែចង់ជម្រាបថាអា Airgram ដែលគេបង្ហាញហ្នឹងវាជា Telegram ដែលស្ថានទូតសហរដ្ឋអាមេរិកគេនៅប្រទេសកម្ពុជាគេផ្ញើមកឲ្យទីស្ដីការរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកអំពីក្រិតឆ្នាំ1972ដែលប្រកាសដោយលោកប្រធានាធិបតីនៃសាធារណរដ្ឋខ្មែរមិនមែនជាភស្តុតាងដែលបញ្ជាក់ថាកោះត្រល់នឹងជារបស់ខ្មែរទេស្ដាប់ឲ្យបានណា
មូលហេតុដែលអាមេរិកគេផ្ញើ Telegram មក State Department ពីព្រោះគេព្រួយបារម្ភថាសាធារណរដ្ឋខ្មែរនឹងឈ្លោះជាមួយរដ្ឋាភិបាលវៀតណាមខាងត្បូងតែប៉ុណ្្នឹងទេហើយអ្នកដែលយកមកសរសេរអត្ថបទហ្នឹងណាសួស្តីកសលអ្នកយកមកសរសេរអត្ថបទហ្នឹងអត់អានអត់អាន Telegram ហ្នឹងទេខ្ញុំសូមជំរាបបងប្អូនឲ្យជាក់ខ្ញុំមាន Telegram ហ្នឹងទាំងមូលការស្រាវជ្រាវរបស់ខ្ញុំជួប Telegram ហ្នឹងទាំងមូលបានជាខ្ញុំហ៊ាននិយាយថាអាហ្នឹង fake news ខ្ញុំមិនមែនចោទប្រកាន់ទេអាហ្នឹងវា fake news ជាពតដែលមាននិយាយកុហកមិនបានខ្ញុំដឹងវាកុហកពីព្រោះខ្ញុំមាន Telegram ទាំងមូលឲ្យខ្ញុំផ្សាយ Telegram ទាំងមូលនឹងក្នុង Facebook ក៏បានដែរតែខ្ញុំមិនផ្សាយពីព្រោះតែផ្សាយ Telegram ទាំងមូលទៅមនុស្សខ្លះវាយក Telegram ហ្នឹងទៅនិយាយបង្ខូចបំផិតបំភ័យដល់បានទេលោកអ្នកខ្ញុំខ្លួនឯងសុខសគុណហ្នឹងមាន Telegram ទាំងមូលពីព្រោះខ្ញុំសិក្សារឿងខ្មែរ36ឆ្នាំមិនសូវរំលងខ្ញុំទេបងប្អូនណាហើយ National Archive National Archive របស់អាមេរិកណាគេហៅថាបណ្ណាសារដ្ឋាននៃសហរដ្ឋអាមេរិក5មនុស្សពីកន្លែងខ្ញុំធ្វើការនេះ It's just 5 minutes away from where I am sitting here បណ្ណាសារដ្ឋានអាមេរិកប៉ណ្ណានេះណាយល់ទេដូច្នេះរឿងហ្នឹងវាអត់ពិតអញ្ចឹងកោះត្រល់ហ្នឹងខ្ញុំកាន់បង្ហាញសារថ្មីអញ្ចឹងទេថាវាអត់ពិតណាហើយមានអ្នកប្រាជ្ញ Facebook ខ្លះគេបាននិយាយអំពីផែនទីដែលមានហៅកោះត្រល់ហ្នឹងហៅថាកោះត្រល់កោះត្រុតអីចឹងណាហើយគេថាអានុងហើយជាតលហៃភាពដែលគេអាចចង់និយាយប្រាប់ខ្មែរថាថ្ងៃក្រោយទៅគេអាចបដិងឡើងទៅតុលាការអន្តរជាតិអីបញ្ជាក់ថារបស់ខ្មែរខ្ញុំសុំប្រាប់ឲ្យដឹងថាខ្ញុំត្រេកអរណាស់ឲ្យតអ្នកប្រាជ្ញ Facebook ណាលោកជួយស្រាវជ្រាវរឿងហ្នឹងតែរយៈកាលកន្លងមកនៅក្នុង Facebook ខ្ញុំឃើញថាគ្រាន់តែយកមកបញ្យុះគ្នាទេអត់មានអ្នកណាស្រាវជ្រាវតម្កល់ឯកសារពលនភាពទឹកដីទេណាអញ្ចឹងឯកសារពលនភាពទឹកដីមានតែរាជការមានតែរាជការទេអ្នកណាដែលផ្សព្វផ្សាយនៅក្នុង Facebook
ក្រាន់តែទៅ Google ឯងឃើញរូបបន្តិចតួចយកមកដាក់ទេបន្ទាប់មកទៀតសូមឲ្យយល់ពាក្យថាផែនទីផែនទីមាន2យ៉ាងផែនទី1គេហៅថា drawing map យកមកធ្វើជាតលហីកតាមនីតិវិធានអត់បានទេ map កាលណាគេ draw គាត់ណាដឹងភូមិសាស្ត្រធម្មតាអត់មានមេតដ្ឋានអីត្រឹមត្រូវអត់មាន scale អីត្រឹមត្រូវអត់អាចយកមកធ្វើជាឧបករណ៍នៅក្នុងលាការបានទេហើយក៏អត់អាចយកមកធ្វើឧបករណ៍ក្នុងការចរចាបានដែរពីព្រោះអានឹងវាជា drawing អញ្ចឹងពាក្យថា map ពាក្យថាផែនទីមាន2យ៉ាងតើតើផែនទីនឹងមានមេតដ្ឋានត្រឹមត្រូវទោះបីមេតដ្ឋានបុរាណឬមេតដ្ឋានសម័យក៏ដោយតើបយកមកនិយាយចរចាឬយកមកធ្វើជាផោះតាំងសម្រាប់តវ៉ាក្នុងតុលាការខ្ញុំបានសិក្សាស្រាវជ្រាវរកឃើញស្ថាប័នមួយនៅប្រទេសអង់គ្លេសដែលគេទទួលជួយធ្វើការសិក្សាផ្នែកខាងទឹកដីថ្ងៃក្រោយប្រជាណាចក្រកម្ពុជាយើងត្រូវការដោះស្រាយរឿងអីបើខ្វះបច្ចេកទេសយើងអាចជួល research department របស់ university នឹងប្រើបានអញ្ចឹងថ្ងៃក្រោយទៅខ្ញុំជូនព័ត៌មានទៅរាជរដ្ឋាភិបាលពីព្រោះខ្ញុំគាត់ណាជាការសិក្សាធម្មតាតែបើការសិក្សាបច្ចេកទេសរឿងបូរណភាពដែនដីអានឹងខ្ញុំនឹងជូនព័ត៌មាននឹងទៅរាជរដ្ឋាភិបាលរាជរដ្ឋាភិបាលលោកទៅធ្វើទស្សនកិច្ចឬក៏ទៅធ្វើ consultation ឬក៏លោកអញ្ជើញ research department របស់ university នឹងគេមកធ្វើ consultation ឲ្យកម្ពុជាយើងហើយកម្ពុជាយើងពេញចិត្តសញ្ញាកងត្រាឲ្យគេធ្វើ research បន្ថែមពីព្រោះគេ specialist ខាងនោះហ្មងណាអានឹងគឺជាចំណុចណានឹងចប់រឿងមួយចូលមកដល់រឿងមួយទៀតសប្តាហ៍ថ្ងៃនេះទ្វីបអាស៊ីយើងមានប្រទេស2ដែលមានប្រជាជនលើស1000លាននាក់សប្តាហ៍ថ្ងៃប្រទេសចិនគឺជាប្រទេសដែលមាន population មានប្រជាជនច្រើនជាងគេក្នុងពិភពលោកតែក្នុងរយៈពេល5ឆ្នាំទៅមុខទៀតដោយប្រទេសចិនហ្នឹងគេពន្យាកំណើតមានប្រទេសមួយទៀតមិនសូវពន្យាកំណើតអញ្ចឹងប្រទេសឥណ្ឌា5ឆ្នាំទៅមុខទៀតនឹងคล้ายទៅជាប្រទេសឈានមុខខាងចំនួនប្រជាជនមានន័យថាប្រជាជននៅស្រុកឥណ្ឌានឹងអាចច្រើនជាងប្រទេសចិនអញ្ចឹងនៅក្នុងទ្វីបអាស៊ីយើងណាណានៅក្នុងទ្វីបអាស៊ីយើងនឹងមានប្រទេស2
ដែលមានប្រជាជនលើសពី1000លាននាក់លោកអ្នកឆ្ងល់ទេមិនបានជាពួកបាស្ចិមប្រទេសគេអត់ដែលនិយាយថាបាយទឹកចំណីចំណុកខ្វះខាតដោយសារប្រជាជនឥណ្ឌាទេឥណ្ឌាឥឡូវជាង1000លាននាក់5ឆ្នាំទៀតជាង1400លាននាក់អត់ដែលមានអ្នកណាក្តៅក្រហាយពួកប៉ាស្ចិមប្រទេសអត់ដែលក្តៅក្រហាយថាឥណ្ឌាស៊ីច្រើនធ្វើឲ្យអាហារឡើងថ្លៃនៅក្នុងពិភពលោកទេប៉ុន្តែតាំងពីឆ្នាំ92មកមានអ្នករអ៊ូថាប្រជាជនចិន1000លានអ្នកជាងណាធ្វើឲ្យពិភពលោកក្តៅក្រហាយដោយសារពិភពលោកហ្នឹងអាហារវាឡើងថ្លៃពីព្រោះចិនវាមានគ្នាច្រើនមិនបានបាស្ចិមប្រទេសហ្នឹងចោតតាចិនអត់ដែលឃើញបាស្ចិមប្រទេសហ្នឹងចោតឥណ្ឌាទេបងប្អូនឆ្ងល់ទេខ្ញុំចង់ជំរាបថារឿងបាស្ចិមប្រទេសដាក់ទោសកំហុសលើចិននេះពីព្រោះវាខ្លាចចិនលឿនឲ្យតែពេលណាសាំងឡើងថ្លៃនៅអាមេរិកឬនៅអឺរ៉ុបអ្នកនយោបាយបាស្ចិមប្រទេសឬក៏អ្នកវិភាគបាស្ចិមប្រទេសគេថាអានឹងមកពីចិនវាប្រើប្រេងច្រើនខុសអាចិនហ្នឹងណាពីឆ្នាំ92មកឲ្យតែគ្រាប់ធញ្ញជាតិជាអាហារឡើងថ្លៃណាឲ្យតែគ្រាប់ធញ្ញជាតិជាអាហារឡើងថ្លៃគេថាមកពីប្រជាជនចិនវាច្រើនបានជាអាហារឡើងថ្លៃឃើញទេបងប្អូនណាឥឡូវហ្នឹងប្រទេសអាស៊ីយើងមាន2មានឥណ្ឌាមួយមានចិនមួយប្រជាជនច្រើនដល់ពេលប្រទេសពីរហ្នឹងមានប្រជាជនច្រើនឥឡូវហ្នឹងគេឈប់ចោតថាអាហារឡើងថ្លៃដោយសារប្រជាជនច្រើនហើយគេបែរជានិយាយថាឥណ្ឌាមានប្រជាជនច្រើនគឺជាទីផ្សារធំគេអត់និយាយថាចិនជាទីផ្សារធំទេពីព្រោះចិនវាមានអាកវ៉ាត់មួយផ្លូវវាមានអាខ្សែអាផែនការសេដ្ឋកិច្ចខ្សែកវ៉ាត់ហើយផ្លូវអញ្ចឹងគេកំពុងតែទូងស្គរថាឥណ្ឌាទៅថ្ងៃមុខគឺជាទីផ្សារមួយដ៏ធំសរុបសេចក្តីមកប៉ាស្ចិមប្រទេសនិយាយជន់កាយខ្លួនឯងគឺស្រាច់តែគេនិយាយទេបងប្អូនថ្ងៃណាគេចង់បន្ទោសក៏បន្ទោសតែថ្ងៃណាគេចង់ទៅសារក៏សារទៅណាពីដើមគេថាប្រជាជនច្រើនធ្វើឲ្យអាហារឡើងថ្លៃធ្វើឲ្យប្រេងឡើងថ្លៃណាចង់ទៅសួរទៅវិញថាបើវិបាកខ្លាំងពេកយកប៉ាម៉ាណូទៅតម្លាក់ស្រុកចិនឲ្យងាប់អស់ទៅអញ្ចឹងអស់លោកឲ្យយល់ពាក្យសិទ្ធិមនុស្សប្រទេសតូចតាចគេបបួលឲ្យគោរពសិទ្ធិមនុស្សប្រទេសចិនក៏ឲ្យគេបបួលឲ្យគោរពសិទ្ធិមនុស្សប៉ុន្តែដៃមកខាងគេថាប្រជាជនអាស៊ីហ្នឹងប្រជាជនចិនច្រើនជាងគេហ្នឹងអញ្ចឹងបានសម្ដែងសៀងឡើងថ្លៃអាប្រជាជនហ្នឹងច្រើនជាងគេបានអំពើឡើងថ្លៃ
ប្រជាជននឹងច្រើននិយាយគេបានសាងឡើងថ្លៃដល់ឥឡូវហ្នឹងគេដូរគេថាប្រជាជនឥណ្ឌាហ្នឹងបន្តិចទៀត1400លានអ្នកហ្នឹងទីផ្សារធំស្រាច់តែគេវិភាគទេបងប្អូនអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនវិញដែលខ្ញុំខំប្រឹងវិភាគកម្ពុជាហ្នឹងហ៎ណាដែលខ្ញុំខំប្រឹងវិភាគកម្ពុជាដែលខ្ញុំខំប្រឹងវិភាគកម្ពុជាវិភាគដើម្បីអីវិភាគឲ្យដឹងឲ្យដឹងថាការវិភាគហ្នឹងស្រាច់តែគេវិភាគទេគេចង់វិភាគថាយើងល្អល្អគេមានអ្នកចេះវិភាគនោះអញ្ចឹងបើសិនជាគេចង់វិភាគថាយើងអាក្រក់អាក្រក់ហើយហើយអនិច្ចាខ្មែរយើងអត់មានអ្នកវិភាគសម្រាប់ឲ្យខ្មែរល្អទេមានតែអ្នកវិភាគចង់ឲ្យខ្មែរហិនហោចដូចជាអ្នកវិភាគចង់ឲ្យខ្មែរធ្វើតាមបស្ចិមប្រទេសមិនមែនធ្វើតាមបស្ចិមប្រទេសអត់ល្អទេប៉ុន្តែបើដើរតាមបស្ចិមប្រទេសឲ្យគេប្រាប់ថា A B C D តាមគេទាំងអស់ខ្មែរលាយជឿទេបងប្អូនជឿទេបងប្អូនជឿមិនជឿដើរតាមបស្ចិមប្រទេសដើរបានតែកន្លែងដើរបានទេអាកន្លែងដើរអត់បានដើរអត់បានទេណាបងប្អូនដើរលាយណាដើរអលាយឧទាហរណ៍ប្រទេសភូមាប្រទេសភូមាមិនមានពួកមូស្លីមដែលគេចោទថាភូមាហ្នឹងបានរំលោភកាប់សម្លាប់រហូតដល់គេចាត់ទុកថាប្រទេសភូមាហ្នឹងខុសធ្ងន់ណាស់ប៉ុន្តែអត់មានអ្នកណានិយាយថាប្រទេសភូមាមានអំបោជាតិសាសន៍10ធំធំដែលរស់នៅក្នុងសហព័ន្ធភូមាហើយបើសិនជាមានជាតិបន្ទុកណាមួយសុំឯករាជ្យឬស្វ័យភាពផ្ដាច់ទឹកដីប្រទេសភូមានឹងជួបប្រទះការបែកបាក់គេអត់ដែលនិយាយទេគេចោទភូមាថាជនជាតិហូរិងយ៉ានឹងត្រូវទទួលរងគ្រោះហើយភូមានឹងគេដាក់ទណ្ឌកម្មប៉ុន្តែគេអត់ដែលនិយាយប្រាប់យើងទេបងប្អូនដឹងថានៅភូមាមានជនជាតិប្រមាណនេះប្រសិនបើជនជាតិគ្រប់ជនជាតិទាំងអស់ទាមទារស្វ័យភាពឬឯករាជ្យភាពតើប្រទេសភូមាជួបប្រទះនឹងហានិភ័យដោយម្ដេចគេអត់ដោះស្រាយឲ្យទេឃើញទេកាលណាគេមិនពេញចិត្តគេចោតឥឡូវបើមិនជឿទេសហរដ្ឋអាមេរិកនាំនេះបំបាយរដ្ឋមើលសួរថាអាមេរិកកាំងព្រមទេអត់ព្រមទេហើយចុះបើគេរឹងបំបែកអាមេរិកកាំងចេញតបទេចេញតបយល់ទេបងប្អូនយល់ទេឥឡូវយើងមើលរដ្ឋ California ណាណារដ្ឋ California ចង់បំបែកណាបើពិតជាចង់បំបែកណាសហព័ន្ធចាញ់តបលើអានអាចង់បំបែកហ្នឹងគាត់តែគេនិយាយទេ
ប៉ុន្តែបើបំបែកមែនតើគេចេញតបលើអធិបតេយ្យភាពស្រុកអាមេរិកនេះស្មានមិនចេញតបបន្តមកទៀតនៅអឺរ៉ុបបើអឺរ៉ុបសុខចិត្តឲ្យជនជាតិភាគតិចស្រុកណាក៏ដោយអាល្លឺម៉ង់ក៏ដោយបារាំងក៏ដោយអង់គ្លេសក៏ដោយណាឲ្យតែសុខចិត្តឲ្យគេបំបែកខ្លួនបើមិនខ្ទេចអឺរ៉ុបឡើយប្រទេសកម្ពុជាយើងសំណាងណានៅក្នុងដែនដីប្រទេសកម្ពុជាអត់សូវមានអ្នកចង់បំបែកស្រុកទេអត់មានទេណាប៉ុន្តែមានមនុស្សចុះហត្ថលេខាកាយបលាយឲ្យទឹកហូរខ្ញុំមិនចោទទេណាគាត់តែដើម្បីសោមសបត់ហ៊ានចុះហត្ថលេខាជាមួយនឹងជាតិជនជាតិមួយអានោះគេហៅកាយបលាយឲ្យទឹកហូរណាសំណាងហើយណាដែលជនជាតិនឹងមានមេដឹកនាំឥឡូវមេដឹកនាំស្លាប់ហើយចុះបើមេដឹកនាំតែសញ្ញេនៅលើក្រដាស់ហ្នឹងគេចងចាំណាហើយគេបណ្ដោះគំនិតស្វ័យភាពកុំនិយាយប៉ះពាល់គេអត់បានទេប៉ះពាល់គេប៉ះចាំប្រទេសគេថាយើងរំលោភសិទ្ធិដូចនៅភូមាអញ្ចឹងឥឡូវបើបងប្អូនជាភូមាបងប្អូនដឹងថាភូមាមានជនជាតិប្រមាណនេះហើយប្រទេសថៃឡង់នេះมันមែនរឿងតាភៀកខាងត្បូងទេណាប្រទេសថៃឡង់នេះខាងជើងហើយនិងខាងត្បូងគឺសិតតែជនជាតិដតេអ្នកនៅថៃមិនដឹងទេហ៎អញ្ចឹងប្រទេសមួយមួយគេចេះតែប្រកបប្រាប់យើងថាឲ្យយើងគោរពសិទ្ធិជនជាតិភាគតិចអីកុំធ្វើអីអីចឹងប៉ុន្តែបើសិនណាជាគេបំបែកស្រុកបំបែកទេសយើងមិនអាចឲ្យគេបំបែកបានទេអញ្ចឹងហើយបានជាមានប្រទេសខ្លះហ្នឹងប្រកាន់នយោបាយអធិបតេយ្យហើយសពថ្ងៃវាប្រទេញបតុងគ្នាពី international line នឹងអធិបតេយ្យភាពអញ្ចឹងបានខ្ញុំនៅក្នុងទៅអនាគតណាវាមានប្រទេសចិនប្រទេសឥណ្ឌាហើយនៅអាហ្វ្រិកប្រជាជននឹងកើនឡើងសម្បើមហ่ะឥឡូវគេនិយាយថាវាជាទីផ្សារវិញវាជាទីផ្សារវិញពីដើមសាំងនៅអាមេរិកឡើងថ្លៃគេថាមកពីចិនប្រើច្រើនអញ្ចឹងស្រេចទៅលើការវិភាគទេបងប្អូនមុនខ្ញុំចាញ់ live show នេះខ្ញុំចូលចិត្តមើលអា World Economic Forum គេផ្សាយថាស្រុកអាមេរិកនេះណាជាង100 city go green ហើយនៅក្នុងហ្នឹងគេទៅសើទីក្រុង Chicago អនុវត្តនៅនយោបាយបៃតងខ្ញុំចង់សួរអាអ្នកផ្សាយហ្នឹងនៅ Chicago ភាគខាងត្បូងថ្ងៃណាក៏ងាប់មនុស្សដែរ
តើអាការងាប់មនុស្សហ្នឹងមិនមិនដោះស្រាយមិនបានខំប្រឹងដោះស្រាយអាបញ្ហាបៃតងហ្នឹងពីព្រោះអាបៃតងហ្នឹងក្រែងធ្វើឲ្យមនុស្សកុំឲ្យងាប់អញ្ចឹងនៅក្រុងឈីកាហ្គោភាគខាងត្បូងណាថ្ងៃណាក៏មនុស្សគេបាញ់គ្នាងាប់ដែរអត់មានអ្នកណាយកចិត្តទុកដាក់នឹងជីវិតមនុស្សងាប់ទេសូម្បីតែចវាយក្រុងអត់ខែផងមកខែនឹងអានយោបាយបៃតងហើយអា World Economic Forum នឹងខំប្រឹងអួតថាអូ Chicago នឹងឥឡូវទៅជាក្រុងមួយដ៏សំខាន់ណាអនុវត្តនយោបាយ Renewable Energy Go Green នេះអាមនុស្សបាញ់គ្នាងាប់រាល់ថ្ងៃអត់មានណាអញ្ចឹងបានថាព័ត៌មានឲ្យចេះយល់ប្រទេសជាតិយើងកម្ពុជានឹងឲ្យចេះយល់រឿងខ្លួនឯងកុំឲ្យតែគេប្រាប់ទៅជាតបតាយសិទ្ធិមនុស្សយល់ទេឲ្យស្គាល់ខ្លួនឯងស្គាល់ឆ្នាំងបាយខ្លួនឯងមានក្មួយមួយគាត់និយាយគាត់ថាចំណេះវិជ្ជាត្រូវយកទៅជួយគេខ្ញុំថាជួយខ្មោចមានក្មួយមួយគាត់និយាយគាត់ថាអ្នកដែលចេះដឹងណាវាមាន2យ៉ាងអាអ្នកចេះដឹងអត់ល្អធ្វើការចិញ្ចឹមខ្លួនឯងអាអ្នកចេះដឹងល្អគេយកចំណេះដឹងទៅជួយអ្នកដទៃខ្ញុំថាខ្មោចអាហ្នឹងគឺជាគំនិតលវើលវាយអ្វីដែលខ្ញុំប្រាប់ខ្មែរឲ្យយល់ចេះដឹងគឺចិញ្ចឹមក្រពះខ្លួនឯងឲ្យបានអញ្ចឹងហើយបានខ្ញុំតែងតែនិយាយថាបើមានភិក្ខុអង្គណាខ្មែរស្នេហាជាតិខ្ញុំចេះតែប្រមូលពីខោនឹងឲ្យគាត់ឲ្យគាត់សឹកទៅពីព្រោះគេមិនអាចដើរសុំទៀនបាយហូបហើយអាចជួយប្រទេសជាតិបានទេមិនមែនប្រឆាំងពីខោទេព្រោះពីខោមិនអាចរស់ខ្លួនឯងបានស្ដាប់តនេះដូច្នេះហើយរៀនសូត្រចេះដឹងសឹកមកជួយប្រទេសជាតិបើស្រឡាញ់ណាយេតសរំឯងចំណាងណាស់ដែលអត់ទំពេកប៉ុន្តែអភ័ព្វត្រង់នេះណាស់យាយសរំឯងអត់ទំពេកទេតែឯងល្ងងនឹងគឺជាភ័ព្វវាសនាអាក្រក់ចំពោះឯងចំណាងឯងដែលមានសក់ពេញក្បាលប៉ុន្តែអភ័ព្វដែលឯងល្ងងយល់ទេកូនទោះបីឯងខំប្រឹងពាក់វ៉ែនតាខ្មៅក៏ដោយខ្ញុំអាចដឹងថាជីវិតរបស់ឯងជាជីវិតអ្នកល្ងងណាពេលព្រោះមានតែមនុស្សល្ងងទេដែលប្រមាថណាអញ្ចឹងណាព័ត៌មាននៅលើលោកនេះតតែយើងព្យាយាមយល់ណាហើយសប្តាហ៍ថ្ងៃនេះនយោបាយបៃតងនេះគឺធ្វើឲ្យអ្វីអ្វីឡើងថ្លៃឧទាហរណ៍នៅស្រុកខ្មែរយើងដាំស្វាយយើងដាំស្វាយមួយជាតិបងប្អូនដឹងទេផ្លែស្វាយកើតមកគ្រប់ជំនាន់អាណាក៏មានខ្មែរណាក៏ចេះក៏ធ្លាប់ញ៉ាំស្វាយដែរសប្តាហ៍ថ្ងៃស្វាយខ្មែរដឹកទៅលក់ផ្សារអន្តរជាតិដឹកបានតែផ្សារអន្តរជាតិមួយចំនួននេះទៅផ្សារមួយចំនួនទៀតដឹកស្វាយទៅអត់បានទេបងប្អូនដឹងមិនបានដឹកស្វាយទៅអត់បានទេគេតម្រូវកុំឲ្យមានអាជាតិសត្វល្អិតហ្នឹងទៅជាមួយអញ្ចឹងមុននឹងគេមកទិញផលិតផលស្វាយពីកម្ពុជាគេបញ្ជូនគណៈប្រតិភូគេមកមើលចម្ការស្វាយដល់គេឃើញចម្ការស្វាយយើងអត់មានអាឧបករណ៍
Agriculture prevent insect prevention អីហ្នឹងគេប្រាប់ថាគេនឹងទិញស្វាយពីយើងប៉ុន្តែទាល់តែយើងដាំស្វាយរបៀបគេចង់ឲ្យដាំហើយអារបៀបដែលគេចង់ឲ្យដាំនោះវាថ្លៃកសិករដាំស្វាយយើងជួនកាលអត់មានដើមទុនទៅដាំដោយគេទេអញ្ចឹងកសិករដែលគ្មានដើមទុនធ្វើឧបករណ៍តាមតម្រូវការរបស់ភ្ញៀវគេអត់ទិញណាអើយហាក់ហងលៀងកុំទៅហាមមនុស្សដេរឆានដែលស្ដាប់ទេអញ្ចឹងហើយបានមនុស្សដេរឆានពេលរងទុកស្រែកហៅសិទ្ធិមនុស្សសិទ្ធិមនុស្សវាអត់មកជួយទេមនុស្សដេរឆានតែងតែត្រូវគេបង្ក្រាបវាដល់បង្ក្រាបវាវាថាវាត្រូវការសិទ្ធិមនុស្សអត់មានសិទ្ធិមនុស្សណាមកជួយវាទេព្រោះវាដេរឆាននៅអាមេរិកហ្នឹងក៏អញ្ចឹងដែរណាប៉ូលីសអត់ដែលទៅយកចិត្តទុកដាក់នឹងសិទ្ធិមនុស្សរបស់ចៅទេអញ្ចឹងឯងបានចៅបាញ់ញាងាប់នៅតាមផ្លូវហ្នឹងអញ្ចឹងមនុស្សដេរឆានអត់គ្រប់គេមិនដែលមានសិទ្ធិមនុស្សទេកុំឲ្យយកចិត្តទុកដាក់ណាសិទ្ធិមនុស្សឯណាមានណាទៅជួយបានអ្នកដាំស្វាយនៅក្នុងប្រទេសកម្ពុជាមួយចំនួនអត់អាចលក់ស្វាយចេញក្រៅបានពីព្រោះអាតម្រូវការរបស់អ្នកទិញហើយអាតម្រូវការរបស់អ្នកទិញហ្នឹងវាស្រាច់តែអ្នកទិញទេឧទាហរណ៍នៅប្រទេសម៉ាឡេស៊ីធ្វើទឹកសណ្តែកលក់ទឹកសណ្តែកដាក់កប៉ុងសណ្តែកអាទឹកសណ្តែកសយាប៊ីនទ្រីងណាប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីនិងតៃវ៉ាន់ឲ្យតែលក់ទឹកសណ្តែកគេដាក់ថាសណ្តែកហ្នឹងមកពីកាណាដាពីព្រោះគេចាត់ទុកថាសណ្តែកកាណាដាហ្នឹងគឺសណ្តែកហ្នឹងវាល្អអាហ្នឹងដល់ពេលកាណាដាហ្នឹងឆ្លោះនេះមួយចិនអាចិនវាខឹងវាវាថាប្រេងឆាកូណូឡាឯងអត់ល្អអញអត់ដឹកចូលស្រុកអញកាណាដាកសិករកាណាដាឥឡូវពងឈាមច្រមុះខ្សែធុនបងប្អូនអាអ្នកដាំក្របផ្កាកូណូឡាឥឡូវចង់ខ្សែធុននៅកាណាដាមកអំពីអីអាតៅហៀវាថាអញអត់ទិញមូលហេតុដែលអត់ទិញប្រេងឆាឯងមកអំពីវាអត់ល្អមានសត្វល្អិតដែលវាប៉ះពាល់ដល់សារជាតិប្រេងដូចគ្នាអរឿងអីដែលម៉ាឡេស៊ីទិញសណ្តែកសៀងពីកាណាដាពីព្រោះពួកអឺរ៉ុបណាបាទទូចណារ៉ាន់យូយូទៅសាច់តែមាត់វាទេតែវាអត់ចង់ទិញយើងវានិយាយចឹងវាថាសណ្តែកនៅក្នុងអាស៊ីដាំសត្វតប្រើអា GMO នោះអញ្ចឹងហ៎ណាជា seedling ដែលអត់ qualify សម្រាប់មនុស្សស៊ីទៅវាងាប់វាអីសាច់តែវាថាយូយូទៅវាដាំសណ្តែកត្រូវយើងនៅអាស៊ីមកដឹកសណ្តែកពីកាណាដាទៅធ្វើទឹកសណ្តែកលក់នៅអាស៊ីឥឡូវចិនវាសងវិញវាថាឯងចាប់កូនស្រីហួរវែងអញមិនសប្បាយចិត្តអញឈប់ដឹកប្រេងឆាអាកូណូឡាប្រេងឆាទៅឥឡូវហ្នឹងអាកសិករកាណាដាឈាមច្រមុះ
អញ្ចឹងស្រាច់តែគេថារឿងនយោបាយពណ៌បៃតងនេះគឺធ្វើឲ្យប្រទេសក្រីក្ររឹតតែក្រទៅពេលព្រោះលោកអត់ដាច់ទេកាលណាអានយោបាយពណ៌បៃតងនឹងវារៀបត្បាតហើយវាតម្រូវសពគ្រប់យើងដាំស្រូវត្រូវដាក់ជីតាមកំណត់វាបើយើងដាក់ជីអាចគោអាចកបីវាថាវាប៉ះពាល់ដល់វាអើអាដងប្រេងឥឡូវនៅអឺរ៉ុបវាថាហ្នឹង high cholesterol វាអត់ដឹកចូលមេដឹកនាំម៉ាឡេស៊ីមហាធាឆេះដុំដោយសារអីដោយសារផលិតផលដងប្រេងរបស់ម៉ាឡេស៊ីត្រូវបានពួកអឺរ៉ុបហើយពួកអាមេរិកគេថាអាណាស៊ីដងប្រេងអាហ្នឹង cholesterol ឈប់ស៊ីអញ្ចឹងហើយបានចិនវាឈប់ដឹកសាច់ជ្រូកពីកាណាដាហេណូអាបៃតងនឹងវាជួយហើយប៉ុន្តែវាធ្វើឲ្យឡើងថ្លៃគ្រប់កន្លែងហើយប្រទេសយើងតូចតាចហ្នឹងណារត់មិនទាន់គេហ្នឹងណាចាញ់អាចតាមភ្នែកហើយដូច្នេះហើយបានជាចិនវាបង្កើតអាផែនការខ្សែតកិច្ចខ្សែក្បាត់នឹងផ្លូវហ្នឹងពីព្រោះបើយើងរួមគ្នាជាប្លុកធំណាវាអត់ហ៊ានធ្វើយើងទេហែងមិនព្រមដឹកអង្គរយកបអញទៅស៊ីដោយសារហែងចោតថាវាអញ្ចេះវាចុះអញឈប់ដឹករបស់ហែងហែងធ្វើឲ្យកសិករនៅតំបន់អញឈាមជាមោះអញធ្វើឲ្យកសិករហែងលបូតខោអញ្ចឹងហើយបានប្រទេសមួយមួយហ្នឹងគេបង្កើតប្លុកកម្ពុជាមិនអាចរស់តែឯងបានទេត្រូវនៅក្នុងប្លុកណាណាត្រូវយល់ទេបងប្អូនអញ្ចឹងហើយបានជាម្នាក់ម្នាក់ហ្នឹងគេធ្វើប្លុកមានខ្មែរខ្លះដែលធ្វើនយោបាយអត់ដែលគិតរឿងហ្នឹងទេខំប្រឹងបំបែកស្រុកបំបែកទេអត់គិតរឿងហ្នឹងទេអាស៊ីបើអត់ធ្វើប្លុកទេថ្ងៃក្រោយអឺរ៉ុបហើយនឹងប៉ាស្ចិមប្រទេសចង្អុលក្បាលបានតាមចិត្តធ្វើអញ្ចេះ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 ចង្អុលចុះចង្អុលឡើងបែកស្រុកអាស៊ីដូចភូមិឯងចឹងបើកឲ្យគ្នាអភិវឌ្ឍយកតោសគ្នារឿងតូចមួយយកតោសគ្នាណាណាយោតោគ្នាយោតោគ្នាអត់ឲ្យគ្នាអភិវឌ្ឍឥឡូវភូមាឃើញទេឃើញទេណាអង្គលោកអត់ដាច់ស្អីលោកអត់ដាច់អញ្ចឹងភូមាត្រូវចូលប្លុកបើអត់ចូលប្លុកជាមួយគេទេលោកអត់ដាច់ដូចណាណាដូចខ្ញុំអញ្ចឹងបងប្អូនមុខរបរខ្ញុំសប្ងៃនៅក្នុងប្លុកជាមួយគេណាពីដើមខ្ញុំជា independent ប៉ុន្តែ independent អត់បានទេ independent ដួលលើសពថ្ងៃដែលរស់បាននៅក្នុង block ជាមួយគេឥឡូវអាស៊ីដឹកដងប្រេងទៅឯណាណាណាដូចប្រទេសកម្ពុជាអញ្ចឹងអុកញ៉ាមុងរធីអាចដាំស្វាយបានលក់ចាញ់បានតែកសិករធម្មតាដាំអត់បានទេព្រោះគ្មានដើមទុនធ្វើទៅតាមស្តង់ដាដែលអ្នកទិញត្រូវការនោះ
អញ្ចឹងអ្នកដាំស្វាយមួយចំនួនលក់បានតែក្នុងស្រុកទេលក់ចេញក្រៅអត់បានទេណាឥឡូវវៀតណាមលក់ទឹកដូងអាទឹកដូងស្រស់ណាប៉ិនមិនមែនលក់ជាដូងទេអាទឹកដូងស្រស់ហ្នឹងវៀតណាមលក់តាមរយៈអាកូអាហ្វូកូកូហ្វូកូកូហ្វូហ៎ក្រុមហ៊ុនហ្នឹងគឺជាស្តង់ដារបស់ក្រុមហ៊ុន CP ក្រោយមកលក់ឲ្យគេទៅឥឡូវក្រុមហ៊ុនហ្នឹងបោះថៃយួនណាមានដូងលក់អត់ចាញ់ទេតោះតាយកស្បែកអាកូកូហ្វូកូកូហ្នឹងបានលក់មកដល់អាមេរិកបានបើមិនចឹងនេះវាខុសចេះខុសចុះខុសចេះខុសចុះអានងហើយដែលគេហៅថា trade protectionism នៅលោកខាងលិចឯនេះគេថាអានឹង free trade អត់មាន free trade ទេអាប្រកបប្រជាច្រើនហ្នឹងយកទ្រឹស្ដីសុខាភិបាលមកដើម្បីគៀបសង្កត់កុំឲ្យផលិតផលរបស់ប្រទេសមួយចេញទៅប្រទេសមួយកើតដើម្បីបថោកតម្លៃបើអញ្ចឹងទៅកសិករគ្នាដាំអត់អាចចំណេញបានទេបាទអាហ្នឹងអាហ្វូកូកូហ្នឹងណាំបេលិនដាដឹងទេអាទឹកដូងស្រស់ហ្នឹងអាហ្នឹងនៅវៀតណាមប៉ុន្តែវៀតណាមគ្នាលក់មិនចាញ់ទេតលតែលក់នៅក្រោមស្បែករបស់ហ្វូកូកូហ្វូកូកូកូអាហ្វូកូកូកូ Love Cambodia ខ្មែរអញថាស្រឡាញ់ខ្មែរបើអញថ្លង់ហើយមិនក៏មិនចាញ់ទៅអញមានហើយអញមកឯណាហាក៏អូនណាហើយទៅតាមប្របេថោកទៅបេថោកវាត្រូវការសំសបត់អញនិយាយប្រាប់ហើយនិយាយប្រាប់ខ្មែរឲ្យដឹងរឿងដើម្បីរកទីផ្សារលក់ចំណីចំណុកហើយថ្លង់តលតបែកម៉ែហើយក៏ទៅអញមានទៅអញ្ជើញហើយមកឯណាហើយទៅអាកូនណាអញក៏មិនពិបាកប្លុកហើយដែរណាអញមានឆាសបុតទៅឲ្យម៉ែហើយផ្ដាំហើយឲ្យមកស្ដាប់ show អញហ៎អញខំប្រឹងនិយាយឲ្យអ្នកដែលដាំនឹងដឹងដើម្បីថ្ងៃក្រោយកុំថាវាអត់សាដូចថាលោកអុកញ៉ាធំធំលោកអាចតាក់តងដឹងស្តង់ដាប៉ុន្តែកសិករធម្មតាណាណាកសិករធម្មតាគ្នាអត់ដឹងដូច្នេះឲ្យគ្នាដាំទៅលក់បាននៅក្នុងស្រុកលក់វាមិនដាច់ឈប់ដាំណាអានឹងមកអំពីអីមកអំពីក្បាច់ក្បូររបស់ប្រទេសនៅប៉ាស្យ៉ាំប្រទេសណាហើយគេអាងពាក្យមួយម៉ាត់គេអាងពាក្យមួយម៉ាត់គេថាអានឹងមកពីសុវត្ថិភាពចាំខ្ញុំប្រាប់ពីរឿងសុវត្ថិភាពអា Fuji Apple បងប្អូនប្រហែលជាស្គាល់អាផ្លែប៉ោមលក់នៅអាមេរិកនេះអាផ្លែប៉ោមដូចផ្លែប៉ោមនៅស្រុកជប៉ុនអញ្ចឹងគេហៅ Fuji Apple ដំបងដៃអា Fuji Apple នឹងវាលក់ដាច់ណាស់នៅជប៉ុនមួយផ្លែលក់ retail $5អាមេរិកកាំងវាចង់ដាំដល់វាដាំទៅបានផ្លែវាដឹកទៅស្រុកជប៉ុនអាជប៉ុនវាខ្លាចកសិករវាដួលវាប្រាប់ថាណាណាអាពួកអស់នឹងថោករិទ្ធិរិទ្ធវាថោកនៅវាយកម៉ែវាមកលក់ឲ្យពូណាជប៉ុន
ភ័យខ្លាចកសិកររបស់ជប៉ុនដួលប្រាប់ថាអាកាគូតផ្លែ Fuji Apple ហ្នឹងដាំនៅអាមេរិកមានជាតិសត្វល្អិតដែលក្រសួងកសិកម្មជប៉ុនអត់ឲ្យដាក់ចូលទេអាមេរិកកាំងអ្នកចំការ Fuji Apple ខ្សែធនតម្រាំតែបង្រៀនអាមេរិកកាំងឲ្យចេះស៊ីអា Apple ហ្នឹងឥឡូវ Apple ហ្នឹងដាក់ចូលស្រុកជប៉ុនអត់បានទេអាហ្នឹងជប៉ុនអង្គរខ្មែរពីដើមដឹកចូលទៅស្រុកជប៉ុនអត់មានអាណាស៊ីទេគេថាអត់មានអា stage level ហ្នឹងស្មើនឹងអង្គរជប៉ុនពួកអង្គរជប៉ុនវាមានអាជាតិសើមណាអង្គរពីថៃទៅដឹកចូលជប៉ុនអត់បានទេបើចង់ដឹកចូលជប៉ុនតោះឡាដាំអាអង្គរដូចជប៉ុនហើយដាំអង្គរដូចជប៉ុនប្រើជីប្រើថ្នាំសម្រាប់សត្វល្អិតឲ្យត្រឹមត្រូវដូចជប៉ុនបានជប៉ុនតែងអានោះគេហៅថា trade protectionism ប៉ុន្តែគេប្រកាសថាគេ free trade តាមពិតអត់ទេអានោះគឺធ្វើឲ្យផលិតផលយើងដឹកអត់ចូលហើយដោយសារតែអានោះបានជាចិននឹងគេបង្កើត BRI នេះប៉ុន្តែមានខ្មែរមួយចំនួនអត់សិក្សាឲ្យច្បាស់នៅប៉ាស្យមប្រទេសគិតថាអាផែនការសេដ្ឋកិច្ចកវាត់ផ្លូវនេះសត្វតា negative អត់ល្អទាំងអស់វាអត់ល្អហើយពីព្រោះខ្មែរហ្នឹងនៅប៉ាស្យមប្រទេសមានតែធ្វើស្រែនៅស្រុកខ្មែរណាមានតែដាំស្វាយដាំចេកនៅស្រុកខ្មែរណាមាននៅស្រុកខ្មែរងាប់ឯណាក៏ទៅខ្វេះតាអញ្ចឹងចេះតាបងអាប់ប្រទេសឯងទៅប្រទេសឯងអីទៅចូលចិនទៅធ្វើខ្ញុំកញ្ចេះចិនឯងឲ្យទៅធ្វើខ្ញុំកញ្ចេះអាណាអាមេរិកកាំងទិញតែខ្សែក្រវ៉ាត់ស្បែកជើងឯខោអាវទេអាមេរិកកាំងអត់ទិញដលងស្រុកខ្មែរទេអត់ទិញស្វាយស្រុកខ្មែរទេអត់ទិញដូងស្រុកខ្មែរទេអត់ទិញអង្គរស្រុកខ្មែរទេអង្គរអាមេរិកផលិតយកតែចាក់ចោលក្នុងសមុទ្រក៏សល់ប៉ែនដឹងឯងឲ្យសត្វស៊ីមិនអស់មិនគ្រប់យកទៅចាក់ចោលទៀតអាមេរិកកាំងគេដើមបីគេការពារកសិករគេចាញ់លុយទិញស្រូវសលៃស្រូវអីពីកសិករគេយកទៅចាក់ចោលហើយដើមបីការពារសិប្បកម្មចំណីសត្វគេសុកចិត្តយកអង្គរទៅចាក់ចោលគេមានលុយណោះពួកគេកាត់តណោះណាហើយខ្មែរដឹកបានតែស្បែកជើងបែបអីណាវា5000វា3000លៀនហ្នឹងវាល្អណាស់ប៉ុន្តែក្រៅពីហ្នឹងដឹកវាមិនចាញ់ណាហើយបន្តទៅទៀតដល់កើតអារឿងមួយទៀតអាបើចង់ឲ្យមាន EBA តលតឲ្យអាប្របេថោកទៅកកោស្រុកខ្មែរអត់ឈប់ឥឡូវគិតខ្លួនឯងណាឥឡូវឲ្យអាប្របេថោកទៅឈោះឈ្មោះបោះឆ្នោតអាប្របេថោកនៅតែបង្កើតបញ្ហារហូតប្រជាធិបតេយ្យក៏នៅតែអត់មានណាអាប្របេថោកទៅក៏នៅតែបង្កើតបញ្ហាអញ្ចឹងតើសុកចិត្តយកអា EBA 5000ហ្នឹងឬក៏សុកចិត្តប្រថុយយល់ទេប៉ណ្ណកុំភ្លេចណាបើអឺរ៉ុបមិនបើអឺរ៉ុបយកពន្ធហើយចូលអាស៊ីហ្នឹងវាអត់ចេះយកពន្ធទេហីយើងភ្លេចណាណាអូដូចជារឿង
ចិនទៅសាងសង់នៅកំពង់សោមទៅថ្ងៃមុខរាជការខ្មែរត្រូវបង្កើតកាស៊ីណូកូមីសិនគេហៅថាគណៈកម្មាធិការគ្រប់គ្រងបនលបែងក្នុងព្រះរាជាណាចក្រមិនបានត្រូវមានកាស៊ីណូកូមីសិនពីព្រោះបើសិនជាគេចង់រកស៊ីបើកបនលបែងនៅក្នុងរីសតប្រទេសកម្ពុជាត្រូវមានកូមីសិនមួយត្រួតពីលើដើម្បីយកពន្ធអានឹងជំនាញរដ្ឋខ្មែរបន្តិចទៀតខ្មែរធ្វើអញ្ចឹងនៅស្រុកអាមេរិកក៏អញ្ចឹងដែរកាស៊ីណូគឺ State Commission គេឲ្យបើកបើកទៅគេយកពន្ធផ្ដាច់ផ្ដាច់ហើយគេតម្រូវទៀតនៅក្នុង Resort Casino ហ្នឹងត្រូវជួលមនុស្សប្រមាណនេះអញ្ចឹងបងប្អូនដែល Pro Western ឯខ្លាំងឯងជួយរលុយណាជួយរកទីផ្សារឲ្យខ្មែរមើលក្រៅពីអាកណាត់ដេហ្នឹងអាស្បែកជើងឯខ្សែក្រវ៉ាត់ហ្នឹងហើយជួយធ្វើម៉េចឲ្យប្របេថោកឈប់កោមើលឲ្យវាចាញ់វិញ្ញាសាជាតិមកមើលអញ្ចឹងអារឿងដែលកម្ពុជាត្រូវតែនៅក្នុងប្លុកមួយមួយហ្នឹងគឺកិច្ចមួយទេបើមិនអញ្ចឹងទេងាប់ណាហើយយើងគិតទៅស្រុកខ្មែរយើងលក់តែស្បែកជើងឯខោអាវហ្នឹងឯងនៅពេលប្រទេសកម្ពុជាអត់មានចំការកប៉ាស់ផងនោះប្រទេសកម្ពុជាអត់មានចំការកប៉ាស់អត់មានរោងចក្រពេជ្រកប៉ាស់អត់មានរោងចក្រវាយនភ័ណ្ឌទេចេះតែត្រឹមមួយដេទេចាស់អារបស់ដតៃតៃមិនបាច់លក់មិនបាច់អីទេធ្វើតែកម្មកដេហ្នឹងទៅហ្នឹងចឹងហ่ะយើងគិតទាំងអស់គ្នាខ្ញុំនៅនេះខ្ញុំគិតរឿងស្រស់នៅនេះប៉ុន្តែខ្មែរនៅនោះអត់ដឹងគិតរឿងហ្នឹងមិនដឹងជឿតាមឯប្រជាធិបតេយ្យសិទ្ធិមនុស្សមានតម្លៃនោះជាធិបតេយ្យសិទ្ធិនោះណាយើងមើលតែ Facebook ទៅដឹងហើយណាអ្នកមកជេរខ្ញុំហ្នឹងសិទ្ធិអ្នកប្រជាធិបតេយ្យហើយចុះអានេះជាធិបតេយ្យវាអត់តន់កណ្ដាលផងវាមកជេរខ្ញុំប៉ុណ្ណឹងវាអត់មានប្រជាធិបតេយ្យអញ្ចឹងសំខាន់ដែលត្រូវមាននឹងគឺឆ្នាំងបាយណាហើយរឿងស្តង់ដាហ្នឹងឥឡូវហ្នឹងពិភពលោកឥឡូវកំពុងអាយ៉ាប់មែនតើសាច់តែគេថាអីវ៉ាន់ណាដែលគេអត់ចង់ឲ្យចូលស្រុកគេគេថាមានបញ្ហាចូលស្រុកគេអត់បានណាណាអីវ៉ាន់ណាអីវ៉ាន់ណាក៏ដោយតំណែងណាក៏ដោយអញ្ចឹងពិភពលោកណាតាមខ្ញុំមើលទៅបងប្អូនដើមបីឲ្យប្រទេសមួយឬក្រុមមួយទិញតំណែងពីយើងត្រូវបខំត្រូវតែបខំ
អញ្ចឹងប្រទេសតូចតូចអត់អាចបខំបានទេត្រូវចូលប្លុកមហាធាម៉ាឡេស៊ីបន្តិចទៀតគាត់ងាប់ទៅហើយប៉ុន្តែមហាធាដឹងច្បាស់ថាអាដងប្រេងនៅម៉ាឡេស៊ីហ្នឹងត្រូវកាត់ចោលពីព្រោះលក់អត់ដាច់ទេអឺរ៉ុបឈប់យកហើយណាថ្ងៃក្រោយប្រទេសនៅអាស៊ីត្រូវឈប់ទិញឡានអឺរ៉ុបទិញឡានជប៉ុនអីចឹងទៅទិញឡានកូរ៉េអីចឹងទៅឈប់ទិញឡានពីអឺរ៉ុបឈប់ទិញកប៉ាល់ហោះពីអឺរ៉ុបហែងប៉ាកែស្អាតតែហែងទៅហែងស៊ីនំប៉័ងទៅកុំដាក់បឺកូលេស្តេរ៉ុលវ៉ាអាប្រេងឆាអាប្រេងដូងអីពីស្រុកអាស៊ីនេះទៅវាសិតតែកូលេស្តេរ៉ុលហ៎ខ្ញុំសង្កេតឃើញថាពិភពលោកសព្វថ្ងៃកំពុងតែធ្វើដំណើរទៅកាន់ protectionism ដំបូងគេបង្កើតសេដ្ឋកិច្ចជារបៀប protection ក្រោយមកគេបង្កើត free ឥឡូវរួមមក block វិញចុះមានប្របាក់អីយន្តហោះអាស៊ីចេះធ្វើតាហើយអឺរ៉ុបជិះយន្តហោះអឺរ៉ុបតាហើយបើសិនជាថាផ្សែងយន្តហោះអាស៊ីចុះអឺរ៉ុបមិនបានឈប់ចុះប្រជាជនអឺរ៉ុបច្រើនជាងប្រជាជនអាស៊ីប្រជាជនអឺរ៉ុបច្រើនជាងប្រជាជនអាស៊ីបើនិយាយអំពីទេសចរអាស៊ីក៏មានលុយធ្វើទេសចរបងប្អូនដឹងទេពួកអឺរ៉ុបទៅជួបអភិញ្ញានកឆានៅស្រុកអាស៊ីច្រើនហើយចំណែកពួកអាស៊ីវាដើរលេងវាចាយលុយក៏វាអត់មកជួបកឆានៅស្រុកអឺរ៉ុបដែរណាយេឆេជាហេងចៅខ្ញុំប្រាប់ប្រពន្ធខ្ញុំហើយខ្ញុំឈប់ប្រើ BMW ហើយខ្ញុំឈប់ប្រើហើយតាខ្ញុំប្រាប់ឡានខ្ញុំក្រោយគឺ Honda ខ្ញុំប្រើឡាន Honda ខ្ញុំអត់ប្រើឡានទៀតទេពីព្រោះបន្លាស់វាថ្លៃសប្ងាយដឹងមិនខ្មិចទេគ្រាន់តែ maintenance ឌូខ្ញុំមក271ដុល្លារមួយខែមិនបាច់យកឡានទៅធ្វើបងឲ្យលុយឲ្យតែគេតាហ៎អានឹងចឹងអត់ទេក្បាច់ក្បោច្រើនណាស់ហើយដូចជានៅអាមេរិកមានអាក្រុមហ៊ុនមួយឈ្មោះដូលអានឹងវាមានទឹកក្រូចច្បាច់វាមានទឹកផ្លែឈើច្បាច់វាមានផ្លែឈើកំប៉ុងអីវាដឹកចូលស្រុកអាមេរិកតាមចិត្តពីព្រោះវាជាក្រុមហ៊ុនអាមេរិកហើយវាទៅធ្វើចំការប៉ប៉ិនប៉ណ្ណានៃរាប់ម៉ឺនអេតានៅស្រុកអាស៊ីនៅស្រុកដតៃវាដឹកចូលតាមចិត្តប៉ុន្តែបើសិនជាយួនវៀតណាមឬក៏ថៃឡង់ចង់ដឹកចូលអាទឹកផ្លែឈើដូចវាដឹកអត់ចូលទេអាមេរិកដឹកអត់ចូលខុសចេះខុសចុះក្រុមហ៊ុនវាបានដឹកចូលបងប្អូនទៅមើលទឹកផ្លែឈើនៅស្រុកអាមេរិក90%ផលិតដោយក្រុមហ៊ុនអាមេរិកអត់មានឲ្យក្រុមហ៊ុនណាចូលទេតែគេអត់ប្រាប់ទេណាតែដឹកវាមិនចូលដូចជាផ្លែឈើកំប៉ុង
មានតែមិចស៊ីកូនៅជាប់ហ្នឹងកាណាដាដឹកសិនមិនចូលផងមានតែក្រុមហ៊ុនដូលមួយទេហើយអាមេរិកគេថាមកពីគេចូលចិត្តដូលមែនទេមកពី CUU ទៅវាធ្លាប់មែន free trade ទេណា protection ដោយឥឡូវហ្នឹងឡាន Toyota Mitsubishi ឡាន Hyundai Honda របស់កូរ៉េលក់នៅអាមេរិកភាគច្រើនគឺតម្រូវឲ្យដំឡើងនៅអាមេរិកដល់ឥឡូវនេះទៀមទាឲ្យផតទាំងអស់ហ្នឹងគឺ manufacture in United States of America តែបន្លាស់ហ្នឹងមិនមែននៅក្នុងអាមេរិកអត់បានទេអឺរ៉ុបដូចគ្នាកប៉ាល់ហោះ Airbus ចុះនៅស្រុកអាមេរិកបានតាល់តែបន្លាស់របស់ Airbus ហ្នឹង30ឬ20%ផលិតនៅអាមេរិកអាហ្នឹងមិន protectionism មាន free trade ឯណាហ៎មាន free trade ឯណាអត់ទេអញ្ចឹងពិភពលោកជា block ឯណាហ៎កម្ពុជាយើងចង់លក់អីតើលក់តាម trade partnership លក់ into free international market លក់មិនដាច់ទេវាទៅរហូតសោតខ្មែរយកទៅលក់មកស្រុកអាមេរិកលក់អត់ដាច់ទេតលតឡប៊ីបើមិនចឹងទេគេថា flammable វាឆេះចង់ត្បាញប្រហែល10000ម៉ែត្រក៏ដោយយកមកលក់មិនដាច់ទេអើយកុំខ្លាចខ្ញុំនិយាយឲ្យយល់របៀបរស់ស៊ីនោះណាតលតយើងយល់ពីព្រោះមានអ្នកខ្លះអត់យល់រឿងរស់ស៊ីលក់ដូរអីទេចង់តែម្ខាងឆ្លាញ់អាមេរិកឆ្លាញ់បារាំងឆ្លាញ់អឺរ៉ុបឆ្លាញ់ជាតិតៃឆ្លាញ់ចិត្តមនុស្សអត់បាយងាប់មើលតែកតួកស៊ីដែរអ្នកនិយាយហ្នឹងអត់តន់អត់បាយស៊ីទេអត់បាយស៊ីនេះត្រូវហើយអ្នកសរឿនត្រូវហើយបងអូនអញ្ចឹងហើយបានជាខ្ញុំខំប្រឹងនិយាយឲ្យខ្មែរចេះគិតរឿងខ្លួនខ្មែរហ្នឹងណាមានអាអ្នកអបសក់ទេកាលឃើញលោកហ៊ុនសែនទៅគោរពសពលេដុកអញវាយកធ្វើលេសនយោបាយអស់វាអត់មានគិតថាប្រជាជនរស់នៅសពសានអីយ៉ាងណាយ៉ាងណាទេអត់គិតទេអត់គិតទេអើវាគាត់ណាលោកហ៊ុនសែនគាត់សប្បាយចិត្តមានអ្នកណាថតរូបគាត់ស្អាត look a little younger and sharp មានអាជើងល្អគេថារូបលោកហ៊ុនសែននឹងដូចរុកបងធំនៅម៉ាកាវចូលចិត្តណារឿងចាក់រុកគ្នាចូលចិត្តណារឿងផ្លាញគ្នាចូលចិត្តតាមពិតរុកលោកហ៊ុនសែនដែលគាត់ពេញចិត្តហ្នឹងគឺ he look younger គាត់ឃើញក្មេងហើយគាត់ look sharper គាត់ look ដូច CEO ចាញ់ពីឡានអញ្ចឹងប៉ិនវាមើលអត់ឃើញទេវាថាលោកហ៊ុនសែនហ្នឹងមើលទៅដូចមេហ្គែងនៅម៉ាកាវអញ្ចឹងឃើញទេកាន់តែស្លៀកពាក់កាន់តែមនុស្សម្នាក់ពេញចិត្តនឹងហូរខ្លួនឯងក៏មិនបានដែរអាហ្នឹងហើយសិតតែពួកអសេរីប្រជាធិបតេយ្យហើយទៅតាមមើលដែរមិនដែលមានពួកអសេរីប្រជាធិបតេយ្យខ្មែរប្រមាណក្របហ្នឹងមិនដែលមានអាណាននិយាយរឿងដូចចេមសុកនិយាយចេមសុកនិយាយរឿងហោះរឿងខំប្រឹងធ្វើការរឿង
ខំប្រឹងរងលុយរឿងខំប្រឹងដាំតាមដឹកចេញដឹកចូលអាពួកអស់ហ្នឹងអត់ទេហ៊ុនសែនទៅគ្រប់សពដេឡេដល់អញក៏ខុសហ៊ុនសែនសុបាយចិត្តនឹងរូបថតគាត់ក៏ខុសហ៎ហ៊ុនសែនសុំដែកអាទេភ្លើងពីថៃក៏ខុសណាថាស្អីក៏ខុសដែរណាមានតែពួកវាអត់ចេះខុសប្រមាណក្របនឹងអញ្ចឹងបានថាបងប្អូនឡើយយល់ច្រើនណាដល់បងប្អូនយល់ច្រើនហ្នឹងបានប៉ុនខ្ញុំហ្នឹងមិនបានបានប៉ុននេះព្រោះយើងគិតទៅពីរឿងជីវិតរបស់យើងកុំខុសច្រើនពេកគិតជីវិតរបស់យើងណាព្រលឹមឡើងក្រោកពីនេះគិតជីវិតរបស់យើងឥឡូវចុងសប្តាហ៍មានពេលដើរលេងតិចតួចទៅណាអញ្ចឹងចឹងខ្ញុំបាទសូមអរគុណណាម៉ោង11ឯងយ៉ែត្រូវម៉ោង11ឯងខ្ញុំបាទចូលធ្វើការវិញខ្ញុំបាទត្រូវធ្វើការទល់ភ្លឺហេថ្ងៃនេះកុំអីអត់ធ្វើ live show ទេតាមពិតចង់ដេកតាយកម៉ោងដេកមកធ្វើ live show ដោយសារឃើញកូនក្មួយឆ្ងល់រឿងប្រខណ្ឌណាក៏ធ្វើ live show ទៅណាអឺដៃមិនឲ្យតែកូនឯងគិតជីវិតកូនឯងគឺជាជីវិតប្រទេសជាតិហើយកូនកុំចំណាយពេលជឿនយោបាយបោកប្រាស់អញ្ចឹងខ្ញុំបាទសូមអរគុណសូមជម្រាបលាសូមឲ្យបងប្អូនជួបតែសុភមង្គលក្នុងសព